មីសុប្រិមត្តបាននិយមតាមដានទស្សនាវីដេអូសម្រាយរឿងជាទីមេត្រីជាពិសេសប្រិមត្តរបស់រឿងភាគកូរ៉េប្រោម្ចាស់មុខឌីប៉ះប្រនាងក្រីក្រហើយមានសូមសម្រាយសាច់រឿងនឹងគេហៅថាសម្រាយរឿងមួយរឿងពេញឬក៏មួយរឿងចប់បាទទាំងអស់គ្នាទស្សនាដូចនេះទាំងអស់គ្នាដែលចូលចិត្តទស្សនាសាច់រឿងភាគកូរ៉េមួយរឿងចប់ឬក៏មួយរឿងពេញនោះមើលវីដេអូនោះទៅគឺពិតជាមិនខុសបំណងទេដូច្នេះចង់ដឹងថាសាច់រឿងភាគកូរ៉េប្រោម្ចាស់មុខឌីប៉ះប្រនាងក្រីក្រមានរសជាតិយ៉ាងណានោះសូមទៅតាមដានទស្សនាជាមួយអេដមីនទាំងអស់គ្នាតាមសាច់រឿងដំបូងឡើងព្រះមហាក្សត្រនៅសម័យជេសុននោះគឺទ្រង់ប្រឈួនជាខ្លាំងហើយកំពុងតែរងចាំការមកដល់នៃព្រះរាជបុត្រដើម្បីស្នងរាជដែលព្រះរាជបុត្រនោះត្រូវបានពួកចិនចាប់ទៅអស់រយៈពេល10ឆ្នាំហើយពេលនេះទើបគេដោះលែងឲ្យព្រះរាជបុត្រនោះធ្វើដំណើរមកវិញប៉ុន្តែរំពេចនោះក៏ស្រាប់តែមានពួកក្រុមអាខ្មៅជាច្រើននោះបានមកឡោមព័ទ្ធតាមធ្វើឃាតព្រះរាជបុត្រនោះទៅហើយទីបំផុតព្រះរាជបុត្រនោះអាចរត់គេចផុតអំពីការធ្វើឃាតរបស់ពួកជនអាក្រក់ទាំងអស់នោះទេហើយដោយសារតែរងចាំព្រះរាជបុត្រនោះយូរពេកព្រះមហាក្សត្រនោះទ្រង់ក៏បានសោយទីវង្គតទៅប្រជាជនឬក៏មន្ត្រីនៅក្នុងវាំងនេះគេសោកសង្រែងយ៉ាងខ្លាំងកណ្ដាប្លង់ធៀបមកនៅកណ្ដាលទីក្រុងនេះវិញយើងឃើញថាគេក៏បានបង្ហាញពីសកម្មភាពនៃការរស់នៅរបស់ប្រជាជននៅក្នុងសម័យជេសុននងហើយទន្ទឹមនឹងនោះដែរក៏ស្រាប់តែមានកម្លោះសង្ហាចំនួន3រូបនោះគឺគេកំពុងតែតាមមើលបរិសុទ្ធមួយក្រុមហើយនិងនារីមួយក្រុមបន្តមកទៀតពួកគេក៏បានធ្វើដំណើរមកដល់ខាងក្នុងទីក្រុងហើយគេក៏បានបែងចែកភារកិច្ចគ្នាទៅដើម្បីធ្វើយ៉ាងណានឹងរៀបចំសេណារីយ៉ូឲ្យកម្លោះហើយនិងក្រមុំមួយគូនោះគឺពួកគេនឹងបានរៀបការជាមួយនឹងគ្នាណាហើយកម្រងការរបស់គេនឹងគឺដូចជាគេបានរៀបចំព្រឹត្តិការណ៍រឿងរ៉ាវអាក្រក់ណាមួយអញ្ចឹងក៏មានតួអង្គមួយនោះគាត់បានទៅទាញធុងដឹកទឹកជាច្រើននោះធ្វើឲ្យធុងនោះធ្លាក់រមៀលនៅពេញខាងក្នុងទីក្រុងហើយធុងនោះក៏បានធ្លាក់រមៀលទៅដល់តួអង្គកំមុំម្នាក់ហើយបន្តមកទៀតនោះតួអង្គអំឡោះនោះគាត់ក៏បានទៅចាប់តកងបងបីតួអង្គកំមុំនោះកិច្ចផុតពីការធ្លាក់រលំរបស់ធុងទឹកនោះហើយទីបំផុតទៅពួកគេទាំងពីរនាក់ហ្នឹងក៏បានឃើញមុខគ្នាហើយចាប់ចិត្តប្រតិបត្តិលើគ្នាហើយភារកិច្ចរបស់ក្រុម The Matcher ទាំង3របស់យើងនោះក៏ទទួលបានជោគជ័យហើយវិជាពរន្តគឺគេតែកដៃអបអរសាទរតែម្ដងហើយព្រោះកំឡោះក្រមុំទាំងពីរនាក់ហ្នឹងគឺគេនឹងរៀបការជាមួយគ្នាហើយកណ្ដាប្លង់ទៀតមកហ្នឹងគេក៏បានអបអរសាទរពេញនៅខាងក្នុងទីក្រុងនិយាយទៅពួកគេទាំង3នាក់ហ្នឹងដូចជា Idol ណាមួយអញ្ចឹងព្រោះមានស្រីស្រីមានប្រុសប្រុសតាមចោមរោមចាមែនទែនហើយគ្រប់ប្រជាជននៅខាងក្នុងទីក្រុងហ្នឹងគឺសុទ្ធតែបានស្គាល់គាត់ទាំងអស់គ្នាពីណាគេហ្នឹងរំលងគាត់មួយទេគឺលើកលែងតែតួអង្គមួយទៀតដែលគាត់មានឈ្មោះថាលីស៊ូលីស៊ូនោះគាត់គឺជាក្មេងធ្វើការនៅខាងក្នុងកន្លែងអាវ័យជើងសម្រាប់ឲ្យសេះវាពាក់នៅពេលដែលវារត់ប្រណាំងណាហើយគាត់អត់ស្គាល់ទេគាត់ឆ្ងល់គាត់ក៏បានសួរទៅប្រជាជនមួយទៅថាពូ3នាក់ហ្នឹងពីណាគេហើយពូនោះក៏គាត់បាននិយាយថាយីអាអូនហើយអត់មានស្គាល់កំឡោះសង្ហាអ្នកប្រាយប្រចាំទីក្រុងរបស់យើងទេអីពួកគាត់ហ្នឹងគឺជាភ្នាក់ងារសេវាក្នុងការរៀបចំគូសកលរៀបចំអាពាហ៍ពិពាហ៍ហ្នឹងអាដល់ល្បីល្បាញប្រចាំនៅទីក្រុងយើងបានបរោះហ្នឹងគាត់ក៏បានរៀបរាប់ប្រាប់ទៅថាតើអ្នកទាំង3ហ្នឹងមានលក្ខណៈពិសេសអីបរោះទី1គឺគាត់មានលក្ខណៈពិសេសក្នុងការតុបតែងខ្លួនដូចជាអ្នកដែល make up អ្នកសំអាងអញ្ចឹងណាហើយមែនតើទៅប្រតួអង្គហ្នឹងនៅក្នុងសាច់រឿងហ្នឹងប្រហែលជាគាត់ជាតួអង្គគេហៅថាមនុស្សរាងទន់ភ្លន់អញ្ចឹងណាពួកគាត់ជំនាញក្នុងការតុបតែងខ្លួនហើយយើងមើលអាកប្បកិរិយារបស់គាត់ហ្នឹងក៏រាងមើលទៅទន់ភ្លន់ដែរប៉ុន្តែគាត់ថាវាមិនទន់ភ្លន់ដល់បែបជាដូចជាមនុស្សស្រីទាំងស្រុងទេហើយមួយទៀតនោះគឺជាបរោះលេងភ្លេងគាត់ហ្នឹងទៅកន្លែងណាគឺគាត់តែងតែលេងភ្លេងហើយសក់របស់គាត់ពេលខ្លះហ្នឹងក៏វែងពេលខ្លះក៏ខ្លីនារីនារីហ្នឹងគឺគេចោមរោមមើលបរោះហ្នឹងជានិច្ចហើយបរោះមួយទៀតហ្នឹងគឺជាមេដឹកនាំក្រុមគាត់ឈ្មោះថាម៉ាហ៊ុនម៉ាហ៊ុនហ្នឹងគាត់សភាពរៀបសារមិនសូវមកមិនសូវកទេប៉ុន្តែគឺគាត់មានចរិតម៉ត់ចត់ហើយនៅពេលដែលដឹងរឿងរ៉ាវទាំងអស់ហ្នឹងទៅហ្នឹងលីស៊ូនក៏គាត់សប្បាយចិត្តដែរព្រោះគាត់មានកម្រងការនឹងសុំមត្រីរបស់គាត់ដើម្បីរៀបការដែរហើយចំណែកតួអង្គស្រីរបស់យើងវិញនាងឈ្មោះថាហ្គេតុងហ្គេតុងហ្នឹងនាងគឺជាក្មេងស្រីដែលអត់សូវមានការអប់រំខ្ពស់ទេព្រោះនាងគឺជាកូនស្រីអ្នកក្រីក្រអត់មានការរៀនសូត្រអីបានខ្ពង់ខ្ពស់នាងហងឯងគឺនាងធ្វើការឲ្យគ្រប់បែបយ៉ាងតែម្ដងហើយតែឲ្យតែបានលុយហើយនាងកំពុងតែធ្វើការជាអ្នកឲ្យប៉ែតប៉ែតនៅខាងក្នុងវាំងហ្នឹងគឺគេធ្វើការពិសោធន៍ចឹងណាហើយកិច្ចការរបស់នាងក៏ទទួលបានជោគជ័យរំពេចហ្នឹងក៏ស្រាប់តែមានមនុស្សស្រីមួយទៀតគេមកប្រាប់តែគេត្រូវការនាងទៅធ្វើការមួយទៀតចំណាយពេលតែរយៈពេល2ម៉ោងទេនាងហ្នឹងក៏បានព្រមព្រៀងជាមួយគ្នានោះទៅហើយចំណាយអ្នកទាំង3វិញហ្នឹងគេក៏បានទៅធ្វ
ើដំណើរគូផ្គងគូមួយទៀតដែរគាត់ហ្នឹងគឺជាលោកម្ចាស់ហើយគឺគាត់មានជាប់ទំនាក់ទំនងជាមួយនឹងកូនស្រីរបស់អ្នកមាននៅខាងក្នុងទីក្រុងហ្នឹងហើយគេជួល3នាក់ហ្នឹងឲ្យទៅមើលកូនស្រីថាតានាងហ្នឹងមានរូបរាងនិងរូបសម្បត្តិយ៉ាងម៉េចពួកគេទាំង3នាក់ហ្នឹងក៏បានចូលទៅដល់ខាងក្នុងហ្នឹងប៉ុន្តែពេលហ្នឹងគឺកាតុងទេគេនាងទៅបន្លំខ្លួនថានាងហ្នឹងគឺជាកូនស្រីរបស់ម្ចាស់ផ្ទះហ្នឹងប៉ុន្តែដោយសារតែម៉ាហ៊ុនហ្នឹងគឺគាត់វ័យឆ្លាតគាត់មើលអាកប្បកិរិយាគាត់មើលការតបតែងខ្លួនដៃជើងអញ្ចឹងទៅគាត់ក៏ដឹងថានារីហ្នឹងគឺជាអ្នកបន្លំខ្លួននោះទេហើយនារីដែលនៅក្បែរមានមាតរៀងធាត់តិចហ្នឹងមានពាក់ល្បាំងមុខហ្នឹងឯងគឺជាកូនស្រីរបស់ម្ចាស់ផ្ទះហ្នឹងគាត់ក៏បានរៀបរាប់ប្រាប់ទៅថាកុំឲ្យធ្វើអញ្ចឹងទៀតបើទោះបីជាពួកគេហ្នឹងអត់អាចរៀបការជាមួយគ្នាក៏ដោយក៏មិនបាច់បន្លំអញ្ចឹងដែរជាម្ដងខាងក្រៅវិញហ្នឹងកាតុងដែលនេសាទានាងហ្នឹងខឹងទៅលើម៉ាហ៊ុនដែលថាម៉ាហ៊ុនហ្នឹងគឺគេប្រមាថទៅលើនារីដែលជាអ្នកផ្គូផ្គងអញ្ចឹងគេក៏បានឆ្លោះគ្នាវាយតតធាក់គ្នាទៅបន្តែយើងដឹងស្រាប់ហើយគឺម៉ាហ៊ុនហ្នឹងគឺគាត់គឺជាបរិសុទ្ធចត់ក៏គាត់អត់មកអត់កយច្រើនដែរពួកគេហ្នឹងក៏បែកគ្នាទៅបន្តែចាប់ពីពេលនោះមកហ្នឹងពួកគេគេហៅថាខ្លាចទៅជាគូសត្រូវលក្ខណៈយើងឌឺដងគ្នានៅខាងក្នុងសាច់រឿងហ្នឹងហើយចំណែកនៅខាងក្នុងព្រះរាជវាំងហ្នឹងគេក៏បានប្រជុំទៅថាធ្វើយ៉ាងណាដើម្បីប្រកបានព្រះមហាក្សត្រថ្មីមកគ្រងរាជ្យអញ្ចឹងណាមន្ត្រីគេគឺមាន2បកបកប្រឆាំងហើយបកស្របបកស្របហ្នឹងគឺជាបកដែលនៅខាងក្រោមព្រះមហាក្សត្រត្រីយ៉ានីប្រពន្ធស្ដេចមុននឹងឯងហើយគាត់ក៏បានសកសិកំណត់ទៅថាយើងហ្នឹងគួរតែប្រកាសប្រាប់ប្រជាជនថាព្រះមហាក្សត្រហ្នឹងបានសោយទីវង្គតដោយទន្ទឹមនឹងដែរព្រះរាជបុត្រដែលត្រូវស្នងរាជ្យហ្នឹងក៏បានសោយទីវង្គតដែរប៉ុន្តែមន្ត្រីបកប្រឆាំងគាត់និយាយថាយើងគួរតែប្រាប់ប្រជាជនទៅថាព្រះរាជបុត្រដែលត្រូវស្នងរាជ្យហ្នឹងមិនមែនស្លាប់ធម្មតាទេគឺមានគេលួចធ្វើឃាតប៉ុន្តែពួកគេនៅតែអត់ដាច់ស្រេចជាមួយគ្នាទីបំផុតទៅព្រះមហាក្សត្រត្រីយ៉ានីក៏និយាយថាឥឡូវយើងមិនតន់ប្រាប់ទៅប្រជាជនពីរឿងដែលថាព្រះរាជបុត្រហ្នឹងត្រូវបានគេលួចធ្វើឃាតទេយើងគ្រាន់តែប្រាប់ថាព្រះរាជបុត្រហ្នឹងត្រូវបានសកុតបាត់ហើយអញ្ចឹងពេលនេះគឺអត់មានព្រះមហាក្សត្រថ្មីក្នុងការគ្រងរាជ្យតែប៉ុណ្ណោះបានគេយកសេចក្តីប្រកាសហ្នឹងយកមកបិទនៅខាងក្នុងទីក្រុងនោះទៅចំណែកឯឪពុករបស់លីស៊ូវិញហ្នឹងគឺគាត់បានទៅតាមរកកូនរបស់គាត់លីស៊ូហ្នឹងមកទេគាត់ធ្វើកិច្ចការរួចរាល់ហ្នឹងគឺគាត់តែងតែតឹងអង្គុយរៀនជាមួយនឹងក្មេងៗមិនតែឪពុកក៏គាត់បានប្រាប់ថាឲ្យលីស៊ូហ្នឹងទៅធ្វើការវិញទៅកណ្ដាប់ប្លង់ធៀបមកហ្នឹងកាតុងក៏នាងបានទៅជួបនឹងភ្នាក់ងារស្វែងរកមនុស្សម្នាក់នាងហ្នឹងចង់រកបងប្រុសរបស់នាងហើយនាងត្រកលុយគ្រប់បែបយ៉ាងតែម្ដងហើយដើម្បីមកធ្វើកិច្ចការទាំងអស់ហ្នឹងហើយបរិញ្ញាក៏គាត់បានទទួលលុយទៅហើយនាងសប្បាយចិត្តណាស់នាងសង្ឃឹមថានឹងអាចជួបបងប្រុសក្នុងពេលឆាប់ឆាប់នេះចំណែកឪពុករបស់លីស៊ូវិញគាត់ក៏បានព្រៀនប្រដៅទៅកូនប្រុសរបស់គាត់ចឹងណាថាត្រូវចេះប្រយ័ត្នខ្លួនបើខ្លួនឯងហ្នឹងពេញកំឡោះហើយគាត់ក៏បានរលឹកទៅដល់ចំនួនម្ដាយរបស់លីស៊ូដែលគេបានផ្ដែផ្ដាំកូននោះចឹងហើយលីស៊ូហ្នឹងគេក៏បានប្រាប់ទៅថាម្ដាយហ្នឹងប្រាប់ឲ្យគេហ្នឹងធ្វើជាកូនល្អមិនត្រូវធ្វើជាកូនអាក្រក់ទេហើយត្រូវធ្វើជាបុរសដែលគេហៅថាមានភាពក្លាហានក៏ដូចជាចេះជួយអ្នកដទៃហើយទន្ទឹមនឹងដែរគាត់ក៏បានធ្វើដំណើរទៅរកពួកអាក្រម Flower Crew ទាំង3របស់យើងដើម្បីឲ្យគេហ្នឹងជួយធ្វើយ៉ាងណាហ្នឹងគូផ្គងគេជាមួយនឹងកាតុងឲ្យបានរៀបការជាមួយគ្នាណាប៉ុន្តែម៉ាហ៊ុនហ្នឹងគឺគាត់ប្រកែកគាត់និយាយថាលីស៊ូហ្នឹងអត់នៅក្មេងណាអញ្ចឹងអត់តន់ស្គាល់អ្វីថាជាសេចក្តីស្នេហាប្តីប្រពន្ធនោះទេហើយគាត់ក៏និយាយថាពួកគេទាំងពីរនាក់ហ្នឹងប្រកាសជាមិនស័ក្តិសមក្នុងការធ្វើជាគូអាពាហ៍ពិពាហ៍ជាមួយនឹងគ្នាទេប៉ុន្តែលីស៊ូគឺគាត់នៅតែចិញ្ចឹមចិត្តទេថាគាត់ពិតជាស្រឡាញ់កាតុងដោយពិតប្រាកដមែនហើយស្អែកគាត់នឹងធ្វើដំណើរមកទៀតហើយនៅពេលហ្នឹងក៏ស្រាប់តែមានភ្លៀងធ្លាក់យ៉ាងខ្លាំងកើតឡើងតែម្ដងនៅពេលដែលមានភ្លៀងធ្លាក់កើតឡើងអញ្ចឹងគាត់ក៏បាននឹកឃើញទៅដល់កាតុងកាតុងហ្នឹងគឺនាងខ្លាចភ្លៀងណាស់ពេលដែលមានភ្លៀងកើតឡើងហ្នឹងគឺនាងនឹកសម័យទៅដល់ហេតុការណ៍កាលពីអតីតកាលដែលក្រុមគ្រួសាររបស់នាងត្រូវបានគេចាប់បំបែកបង្រត់ពីគ្នាអញ្ចឹងទៅហើយបានលីស៊ូនោះគាត់ធ្វើដំណើរទៅយកកាតុងពីទីតាំងដែលគេកំពុងតែតាមចាប់ទីសកលដែលលួចរត់ចេញមកពីខាងក្នុងផ្ទះណាហើយពួកគេទាំងពីរនាក់ហ្នឹងក៏បានធ្វើដំណើរទៅមាត់បឹងមួយរៀបរាប់អំពីសក្តីស្រឡាញ់ដែលពួកគេមានឲ្យគ្នាទៅវិញទៅមកមែនតើកាតុងនឹងអត់ស្រឡាញ់លីស៊ូក្នុងនាមជាសង្សារទេតែលីស៊ូនឹងស្រឡាញ់កាតុងក្នុងនាមជាសង្សារប៉ុន្តែដោយសារតែពួកគេនឹងរស់នៅក្នុងផ្ទះជាមួយគ្នាដូច្នេះហើយក៏ធ្វើឲ្យមនោសញ្ចេតនារបស់ពួកគេនឹងពេលខ្លះនឹងវាបែកចែកមិនដាច់ថាតើអ្វីគឺជាស្នេហាអ្វីគឺជាគេហៅថាសក្តីស្រឡាញ់ក្នុងនាមបងប្អូនអញ្ចឹងណាហើយដោយសារតែលីស៊ូនឹងគាត់បានទៅរកមើលអាកំណប់ដែលម្ដាយរបស់គាត់ទុកឲ្យនឹងគឺជាស្នៀតសក់ស្នៀតសក់សម្រាប់ស្ត្រីណាហើយស្នៀតសក់នឹងគឺវាមានតម្លៃណាហើយគាត់ក៏បានយកស្នៀតសក់នឹងទៅជួបជាមួយនឹងម៉ាហ៊ុននឹងម្សាទៀតតែពេលនោះអត់ជួបម៉ាហ៊ុនទេគឺជួបកូនចៅរបស់គាត់គាត់ក៏បានផ្ញើទុកនឹងទៅប្រាប់ថាសូមផ្ញើ
ានេះទៅឲ្យម៉ាហ៊ុនផងហើយនេះគឺជាវត្ថុដែលគាត់គិតថាម៉ាហ៊ុននឹងអាចស្ដាប់បដូរការសម្រេចចិត្តគូផ្គងគាត់ជាមួយនឹងអាកាតុងឲ្យខ្លាចទៅជាគូអាពាហ៍ពិពាហ៍ជាមួយនឹងគ្នាម៉ាហ៊ុនគាត់ក៏បានឃើញអាស្នៀតសក់នឹងហើយនៅពេលដែលឃើញស្នៀតសក់នឹងគឺគាត់គិតថាស្នៀតសក់នឹងវាគឺជាស្នៀតសក់ដែលមានតម្លៃហើយវាគឺជារបស់ដែលចេញមកពីខាងក្នុងវាំងមនុស្សធម្មតានឹងគឺអត់មានទេបានគេនឹងព្រមព្រៀងក្នុងការធ្វើកិច្ចការទាំងអស់នឹងគាត់ក៏បានហៅលីស៊ូមកជួបទៅរៀបរាប់អំពីរឿងរ៉ាវដែលថាត្រូវធ្វើអញ្ចឹងបើសិនជាគេផ្គូផ្គងគ្នាត្រូវនោះពួកគេនឹងត្រូវរៀបអាភិបាលជាមួយគ្នាហើយគេនឹងត្រូវចំណាយលុយយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងណាហើយលីស៊ូនឹងគាត់ក៏បានប្រាប់ទៅថាកំប្រួយបារម្ភអីឲ្យតែគ្រប់យ៉ាងនឹងសម្រាប់ទៅតាមផែនការនឹងគឺគេខ្វះលុយក្នុងការឲ្យរៀបចំកម្មវិធីអាភិបាលនោះទេពួកគេនឹងក៏ deal ជាមួយគ្នាដែរពេលហ្នឹងម៉ាហ៊ុននឹងគាត់ក៏បានធ្វើដំណើរទៅជួបជាមួយនឹងអាកាតុងវូតាបូគាត់ក៏ដឹងទេថាអាកាតុងនឹងគឺជាមនុស្សស្រីដែលលីស៊ូនឹងស្រឡាញ់ណាគាត់ដល់លីស៊ូនឹងគាត់ប្រាប់ថាអាកាតុងនឹងគឺនាងស្នាក់នៅក្នុងផ្សារត្រីហើយនាងនឹងគឺមើលទៅនឹងរៀងផ្លែជាងគេជាងឯងព្រោះមាត់កច្រើនហើយនាងនឹងអត់ចេះខ្លាចពីណាគេនោះទេហើយម៉ាហ៊ុនគាត់ក៏បានតាមតរោនៅពេលដែលឃើញអាកាតុងភ្លាមនឹងគឺគាត់សប្រាយតែម្ដងហើយអាកាតុងដោយសារតែនាងអត់សូវត្រូវគ្នាជាមួយនឹងម៉ាហ៊ុននៅពេលនាងឃើញម៉ាហ៊ុនអញ្ចឹងចាប់តែនាងរត់តែម្ដងហើយពួកគេនឹងក៏បានដេញគ្នាពេញនៅខាងក្នុងទីក្រុងនឹងរត់ទៅដល់ផ្លូវតាល់មួយនឹងតែនឹងអាកាតុងនឹងគឺនាងឡើងលើរបងផ្ទះគេណាមិនទៅបីជានាងឡើងរួចនឹងក៏នាងប្រឹងឡើងដែរចុងក្រោយទៅបានម៉ាហ៊ុនគឺគេទៅចាប់ទាញនាងនឹងទម្លាក់មកឲ្យបានពួកគេនឹងដួលពីលើគ្នាបន្តិចមកហើយសាច់រឿងនឹងក៏ចប់តែសង្ខេបតែប៉ុណ្្នឹងទៅប៉ុន្តែមុននឹងចាប់ភាគទី1នេះមានចាំប្រាប់ទាំងអស់គ្នាថាម៉ាហ៊ុននឹងគាត់គឺជាកូនឧត្តមមន្ត្រីនៅក្រមបរបស់ព្រះមហាក្សត្រីយ៉ានីណាហើយគាត់នឹងគឺជាកូនប្រុសទី2កូនប្រុសបងនឹងគឺបានស្លាប់បាត់បង់ជីវិតហើយអញ្ចឹងដោយសារតែខឹងអារឿងការស្លាប់របស់បងប្រុសនឹងគេរស់នៅជាមួយនៅឪពុករបស់គេនោះទេហើយឪពុករបស់គេនឹងចង់ឲ្យកូននឹងវិលត្រឡប់មកធ្វើការនៅខាងក្នុងព្រះរាជវាំងឬក៏កាន់ការធំអញ្ចឹងតែគឺគាត់អត់ធ្វើទេគឺគាត់សុខចិត្តទៅធ្វើជាអ្នកងាររៀបចំសេវាអាពាហ៍ពិពាហ៍លំដាប់ទៀតដូចនេះឯងចំណែកនៅខាងក្នុងព្រះរាជវាំងវិញព្រះមហាក្សត្រីយ៉ានីនឹងក៏បានពិភាក្សាជាមួយនៅឪពុករបស់ម៉ាហ៊ុនទៅព្រោះឪពុករបស់ម៉ាហ៊ុននឹងគឺជាពូរបស់ព្រះមហាក្សត្រីយ៉ានីថាតើគួរយកពីណាគេមកសោយរាជអញ្ចឹងណាហើយពូនក៏គាត់បានសាកចេះកំណត់ទៅថាគាត់ដឹងថាការចំណងព្រះមហាក្សត្រនឹងមានបជននឹងត្រង់បានឲ្យគេយកកូនប្រុសមួយទៀតយកទៅចិញ្ចឹមនៅខាងក្រៅវាំងណាហើយបរិសម្នាក់នឹងគឺមើលថែកូនប្រុសនឹងបានល្អមែនទែនហើយគេមានបណ្ដាញគេដឹងថាបរិសម្នាក់នឹងគឺជានរណាគេហើយបរិសនឹងគឺជាឪពុករបស់លីស៊ូនោះឯងដូច្នេះគេគួរតែនាំយកប្រជបុត្រនឹងយកមកក្រងរាជសម្បត្តិឡើងវិញទៅជាចុងក្រោយកំភ្លេចរងចាំតាមដានទស្សនាសាច់រឿងនឹងនៅភាគទី2ជាបន្តទៀតតាមសាច់រឿងនៅភាគទី2នេះគឺដូចអេតមានបានប្រាប់ទាំងអស់គ្នារួចរាល់ហើយម៉ាហ៊ុនក៏បានទៅតាមគេតុងប្រាប់ហាលីស៊ូនឹងបានសុំនាងរៀបការហើយក្រោយពីពួកគេបានប្រាប់រឿងរ៉ាវទាំងអស់នឹងទៅគេតុងហើយនឹងលីស៊ូនឹងពួកគេក៏បានទៅជួបគ្នានៅកន្លែងមាត់បឹងដដែលពេលនឹងលីស៊ូក៏បានរៀបរាប់អំពីគេហៅថាការបដិញ្ញាចិត្តរបស់គាត់ក្នុងការថែរក្សាគេតុងនឹងលុះត្រាអស់ជីវិតរបស់គាត់គេតុងដបងនាងក៏អត់ទាន់យល់ព្រមទាំងស្រុងដែរប៉ុន្តែដោយសារតែការបញ្ចុះបញ្ចោនឹងការអះអាងរបស់លីស៊ូចឹងទៅនាងក៏បានសម្រេចចិត្តថាយល់ព្រមរៀបការជាមួយគ្នាបន្ទាប់មកនឹងកម្មវិធីមង្គលការនឹងគេក៏បានរៀបចំយ៉ាងអធិកអធមតែម្ដងការរៀបមង្គលការរបស់ពួកគេនឹងគឺធ្វើនៅទីតាំងផ្ទះរបស់ម៉ាហ៊ុននឹងតែម្ដងពួកគេនឹងគឺជាភ្នាក់ងាររៀបចំសេវាអាពាហ៍ពិពាហ៍ណាបន្ទប់កូនស្រីនឹងគឺមានចុងស៊ូនឹងគេគឺជាអ្នកតុបតែងការនិយាយទៅចុងស៊ូគឺគាត់មានទេពកោសល្យយ៉ាងចំណានតែម្ដងហើយក្នុងការធ្វើកិច្ចការទាំងអស់នឹងចំណែកកូនកំឡោះនឹងគឺគេតុបតែងការរួចរាល់ប៉ុន្តែគឺគេនៅរងចាំម្ខាងហើយនៅខាងក្រៅនឹងគឺគេរៀបចំកម្មវិធីយើងមើលទៅឃើញថា
ាឥកធឹកសំមុខសំមាត់ខ្លាំងមែនទែនរំពេចនឹងក៏ស្រាប់តែម៉ាហ៊ុននឹងគឺគេមានអារម្មណ៍ថាគេបានភ្លេចយកអាស្នៀតសក់ដែលម្ដាយរបស់គេបានទុកឲ្យនឹងទៅបំពាក់ឲ្យកូនកំមុំណាគេក៏បានសុំឪពុករបស់គេធ្វើដំណើរទៅដល់ផ្ទះរបស់គេទៅដែលភ្លាមភ្លាមនឹងគេក៏បានចូលទៅរកឃើញស្នៀតសក់នឹងឲ្យបំរុងនឹងចេញមកវិញនឹងគេក៏បានជួបជាមួយនឹងក្រុមកូនចៅរបស់លោកតាប្រធានក្រុមរក្សាព្រៃសម្បត្តិនៅខាងក្នុងព្រៃជាវែងអេដមីននិយាយរំលងសាច់រឿងនៅវគ្គទី1នឹងបន្តិចហើយការពិភាក្សាទី1នឹងលោកតានឹងគឺគាត់បានរៀបគម្រោងការថាធ្វើយ៉ាងណានឹងគឺគេទៅកោះឬក៏គេទៅអញ្ជើញឬក៏គេទៅចាប់យកព្រៃច្បတ်ដែលបានរសាត់អណ្ដែតចេញមកពីខាងក្នុងវគ្គនឹងត្រឡប់ទៅវិញដើម្បីឲ្យព្រៃច្បတ်នឹងខ្លាចទៅជាស្ដាច់ហើយព្រៃច្បတ်នឹងគឺស្ថិតនៅក្នុងខាងរបស់ប្រធានក្រុមរក្សាព្រៃសម្បត្តិនឹងឯងហើយភ្លាមភ្លាមនឹងពួកអាយខ្មៅទាំងអស់នឹងគេក៏បានចាប់យកម៉ាហ៊ុនទិញទៅហើយឪពុកនឹងដោយសារតែគាត់ឆ្ងល់ថាហេតុអីបានជាយូរយ៉ាងនោះអត់ឃើញកូនប្រុសរបស់ខ្លួនឯងត្រឡប់ទៅវិញនឹងគាត់ក៏បានធ្វើដំណើរមកតាមតែពេលនឹងគាត់ក៏បានជួបជាមួយនឹងរទេះដែលដឹកកូនប្រុសរបស់គាត់ហើយគាត់ព្យាយាមដេញតាមតែប៉ុន្តែគឺគាត់ដេញតាមអត់ទាន់ទេព្រោះពេលនឹងប្រធានក្រុមអាយខ្មៅនឹងក៏បានចេញមកវាយតតល់ជាមួយនឹងគាត់ហើយគណៈពេលដែលគាត់ចាញ់អាប្រធានក្រុមអាយខ្មៅនឹងចឹងទៅក៏ស្រាប់តែពួកម៉ារបស់គាត់នឹងគឺបានធ្វើដំណើរកាត់នៅទីតាំងនឹងហើយគាត់ក៏បានឃើញថាពួករបស់ម៉ាហ៊ុននឹងគឺបានធ្វើដំណើរនឹងតាមទៅរទេះនឹងធ្វើដំណើរទៅព្រៃជ្រៀងហើយគឺគាត់ឆ្ងល់យ៉ាងខ្លាំងម្ដងតាមមូលហេតុអីបានជាពួកនឹងត្រូវធ្វើដំណើរទៅព្រៃជ្រៀងព្រោះពេលនឹងគឺជាកម្មវិធីរៀបមង្គលការរបស់កូនហើយបានគាត់ធ្វើដំណើរទៅផ្ទះរបស់ម៉ាហ៊ុនទៅដល់ទីតាំងនឹងគាត់ក៏បានឃើញថាសួរនាំអ្នកទាំងអស់គ្នានឹងទៅតើមានរឿងរ៉ាវអីកើតឡើងហើយហេតុអីក៏មានឃើញភ្ញៀវនោះមកចូលរួមកម្មវិធីមង្គលការនឹងអកថឹកអញ្ចឹងហើយព្រមៗនឹងម៉ាហ៊ុននឹងក៏គាត់អត់ដឹងថាវាមានរឿងរ៉ាវអីកើតឡើងដែរហើយចំណែកអាយហ្គេតុងនៅខាងក្នុងដែលកំពុងតែតបតែងខ្លួននោះក៏ស្រាប់តែនាងរៀងរសាប្រសល់ហើយម៉ាហ៊ុននឹងគាត់ក៏ចូលទៅសម្រួលស្ថានភាពរំពេចនឹងក៏ស្រាប់តែមានភ្លៀងកើតឡើងនឹងតែម្ដងហើយដោយសារតែទឹកភ្លៀងក៏ធ្វើឲ្យហ្គេតុងនឹងមានអារម្មណ៍ថាអត់ល្អអត់ប្រសើរទេព្រោះនាងនឹងគឺចង្រៃជាមួយនឹងទឹកភ្លៀងតែម្ដងណានាងក៏បានប្រាប់ថានាងមានអារម្មណ៍អត់ស្រួលទេហើយដោយសារតែមិនអាចលាក់បានតទៅទៀតនឹងពួកគេក៏បានចេញមកដល់ខាងក្រៅនឹងឃើញថាកម្មវិធីវាដល់ពេលវេលាបាត់កូនកំឡោះជាងទៅទាំងអស់គ្នានឹងគឺភ័យឆាឡោតែម្ដងហើយបានទីបំផុតទៅគេក៏ធ្វើដំណើរមកដល់ផ្ទះរបស់អ៊ីស៊ូនឹងឃើញថាគេបានជ្រុះអាខ្សែក្រវ៉ាត់សម្រាប់កូនកំឡោះនៅដីនឹងធ្វើទាំងអស់គ្នានឹងគិតថាអ៊ីស៊ូនឹងគឺគេអត់ចង់រៀបការទេហើយគេបានលួចរត់ចោលគេតុងពីទីតាំងនឹងជារៀងរហូតរយគេតុងគឺនាងអត់ជឿនៅអ្វីអ្វីដែលមនុស្សនៅជុំវិញខ្លួនរបស់នាងនឹងបាននិយាយថាលីស៊ូជាកូនកំឡោះរត់ចោលរោងការនាងប្រាប់ថាប្រហែលជាមានរឿងរ៉ាវអាក្រក់ណាមួយនឹងកើតឡើងលើលីស៊ូនៅតែម្ដងហើយលើពីនោះទៀតណាអាសេវាកម្មរៀបអាពាហ៍ពិពាហ៍ទាំងអស់នឹងមិនមែនជាបន្ទុករបស់ម៉ាហ៊ុនទាំងស្រុងទេបានន័យថាគឺគាត់ទៅជួលផ្នែកផ្សេងៗដូចយើងជួលសំអាងជួលភ្លេងជួលរោងជួលម្ហូបជួលអាហារអញ្ចឹងណាពេលហ្នឹងគឺពួកគេភ័យឆាឡោពួកគេអត់អាចបានលុយពីសេវាកម្មទាំងអស់នឹងហើយគឺគេខំជាមួយនឹងគេតុងនឹងយ៉ាងខ្លាំងគឺគេជេរថ្មេះតេះដៀលចឹងទៅហើយបន្ទាប់ពីនោះទៀតមកគេតុងគឺនាងអត់សុខចិត្តទេនាងក៏បានធ្វើដំណើរទៅក្រោលសេះនឹងថាធ្វើយ៉ាងណាទៅស្វែងរកប្តីរបស់នាងអញ្ចឹងណាហើយទន្ទឹមនឹងនឹងដែរម៉ាហ៊ុនដោយសារតែគាត់យល់ពីទឹកចិត្តយល់ពីការជិះចាប់របស់គេតុងនឹងគាត់ក៏បានធ្វើដំណើរទៅតាមនាងពីក្រោយដែរពេលនឹងគាត់ក៏បានជិះសេះព្យាយាមស្វែងរកលីស៊ូនឹងពេញនៅខាងក្នុងទីក្រុងប៉ុន្តែទោះបីជាព្យាយាមស្វែងរកយ៉ាងណាក៏ដោយរហូតដល់យប់ជ្រៅគឺគេនៅតែអត់អាចរកឃើញលីស៊ូនោះទេអស់ជម្រើសពួកគេក៏បានធ្វើដំណើរត្រឡប់មកផ្ទះបែកផ្លូវរបស់ពួកគេនឹងរៀងខ្លួនអញ្ចឹងទៅយើងទៅនិយាយអំពីលីស៊ូដែលត្រូវបានគេចាប់ចូលទៅដល់ខាងក្នុងព្រៃជ្រៀងគឺគេខ្វាយខ្វល់គឺគេឆ្ងល់យ៉ាងខ្លាំងតែម្ដងថាតើមានរឿងរ៉ាវអីកើតឡើងណាបានពេលនឹងគឺគេចាប់យកគាត់នឹងចូលទៅដល់នៅខាងក្នុងអាសាលដែលក្លែងក្រងរាជសម្បត្តិនឹងគាត់ក៏បានឲ្យឪពុករបស់លីស៊ូនឹងប្រាប់រឿងរ៉ាវសពគ្រប់ទាំងអស់នឹងទៅបានគេសម័យទៅដល់នៅពេលដែលព្រះមហាក្សត្រមុនគឺគាត់បានប្រាប់ថាកូនរបស់គាត់នឹងគឺអត់អាចមានសមត្ថភាពទេបើសិនជាទុកនៅខាងក្នុងវាំងចឹងឲ្យតាដែលជារាជអាមាត្យឬក៏រាជបម្រើនឹងនាំកូនរបស់គាត់ចេញទៅរស់នៅខាងក្រៅវាំងតែលក្ខណៈដូចយើងបន្លំអត្តសញ្ញាណណាហើយឲ្យតានឹងព្យាយាមជួយមើលថែលីស៊ូឲ្យបានល្អហើយពេលនឹងតោះគ្នានឹងក៏អត់តន់ជឿទាំងស្រុងណាជាពិសេសមន្ត្រីខាងគណៈបព្វឆាំងណាគាត់ក៏បានយកបង្ហាញគេហៅថាអត្រាឬក៏សម្បត្តិដែលព្រះមហាក្សត្រនឹងបានទុកជាផុសតាំងបង្ហាញឲ្យពេលនឹងព្រះមហាក្សត្រយានីក៏ដូចជាមន្ត្រីបព្វឆាំងនឹងគេក៏បានស្ងប់ចិត្តឲ្យលីស៊ូនឹងក្លាយទៅជាព្រះមហាក្សត្រគេក៏បានតបតែង
កាយឲ្យលីស៊ូនឹងក្លាយទៅជាព្រះមហាក្សត្រហើយព្រះរាជពិធីឡើងគ្រងរាជសម្បត្តិក៏បានប្រព្រឹត្តទៅពោពេញគេហៅថាដាដោយភាពក្រៀមក្រំព្រោះពេលនឹងលីស៊ូគឺគាត់ព្រួយបារម្ភណាស់ព្រោះពេលនឹងគឺគាត់កំពុងតែរៀបការយើងគិតមើលមនុស្សកំពុងតែរៀបការស្រាប់តែត្រូវបានគេចាប់យកមកដល់ធ្វើជាស្ដេចធ្វើជាអីចឹងយើងគិតថាមកផ្លែនឹងជីវិតវាក្លាប់ចាក់360ដឺក្រេនឹងតែម្ដងហើយចំណែកអេហ្គេតុងវិញគឺនាងសោកសង្រេងគឺនាងខ្វាយខ្វល់គឺនាងធ្វើយ៉ាងណាហ្នឹងគិតថាធ្វើយ៉ាងណាហ្នឹងរកលីស៊ូឲ្យបានឃើញហើយនៅពេលដែលពួកគេធ្វើដំណើរត្រឡប់មកពីរកលីស៊ូវិញហ្នឹងវាយប់តាមត្រៀតទៅហើយអញ្ចឹងគេក៏បានចូលទៅស្នាក់នៅខាងក្នុងផ្ទះសំណាក់មួយដែរពេលហ្នឹងគឺអ៊ំដែលជាអ្នកត្រៀបផ្ទះសំណាក់គឺគាត់គិតថាប៉ែពីរនាក់ហ្នឹងគឺជាប្តីប្រពន្ធជាមួយគ្នាគាត់បានធ្វើម្ហូបអាហារគាត់បានបើកសុបហ្នឹងយកទៅឲ្យពួកគេប៉ុន្តែតាមពិតហ្នឹងគឺពួកគេមិនមែនជាប្តីប្រពន្ធទេហើយគេក៏បានសម្រាកនៅខាងក្នុងហ្នឹងទៅកាលណាប្លង់គេមកហ្នឹងចូលសុនហ្នឹងគាត់ក៏បានទៅប្រាប់ម៉ាហ៊ុនថាគេបានសន្យាជាមួយគ្នាថាគេនឹងរកគេហៅថាអ្នករៀបចំសេវាអភិបាលហ្នឹងជាមនុស្សស្រីចូលមកដល់ខាងក្នុងក្រុមគេអញ្ចឹងណាចឹងហ្នឹងគឺគេគួរតែរៀបចំកម្មវិធីហ្នឹងហើយទន្ទឹមនឹងហ្នឹងដែរគេក៏បានសន្យាថាអូខេគេនឹងរៀបចំហើយលើពីនោះទៀតហ្នឹងគេតង់ដោយសារតានីហ្នឹងអត់ចង់ចម្ពាក់លុយរបស់គេហ្នឹងជាបន្តទៅទៀតនាងហ្នឹងក៏បានធ្វើដំណើរទៅផ្សារលក់ត្រីរបស់នាងហើយនាងបានប្រមូលវត្ថុឲ្យវាយវ៉ាន់វិធីមង្គលការរបស់នាងទាំងអស់ហ្នឹងយកទៅលក់ឡៃឡងណាកន្លែងដែលនាងលក់ត្រីប៉ុន្តែដោយសារតែសកម្មភាពទាំងអស់ហ្នឹងអ្នកភូមិក៏បានដៀលថ្មីនាងឃើញអត់ដោយសារតែចរិតគេតង់នឹងចង្អាយបានលីស៊ូហ្នឹងរត់ចោលនាងដែលធ្វើឲ្យម៉ាហ៊ុននៅគាត់ទៅចូលមើលសកម្មភាពទាំងអស់ហ្នឹងគឺគាត់មានអារម្មណ៍ថាអាណិតទៅលើគេតង់យ៉ាងខ្លាំងតែម្ដងណាគាត់ក៏បានយល់ព្រមជួយទិញរបស់របរទាំងអស់ហ្នឹងមកពេលហ្នឹងពួកគេក៏បានមកញ៉ាំបាយថ្ងៃត្រង់ជាមួយគ្នាម៉ាហ៊ុនគាត់ក៏បានប្រាប់គេតង់ទៅថាកុំឲ្យគិតច្រើនពេកហើយគួរតែទៅប្តឹងប៉ូលីសទៅប្តឹងអីចឹងទៅគេតង់នាងក៏បានច្រឡោតឡើងតែម្ដងព្រោះយើងនឹងស្រាប់ទៅថាម្នាក់ស្រីហ្នឹងគឺវារឿងច្រឡោតណាហើយពេលហ្នឹងនាងក៏បាននិយាយប្រាប់ថាខ្ញុំទៅប្តឹងគ្រប់ទីកន្លែងទាំងអស់ឲ្យតែគ្មានពីណាគេនឹងយល់ព្រមជួយខ្ញុំនឹងតែរសោះរុញខ្ញុំពីកន្លែងមួយទៅកន្លែងមួយរុញខ្ញុំពីកន្លែងមួយទៅកន្លែងមួយឃើញនរណាតែខ្ញុំនឹងជាមនុស្សក្រីក្រជាអត់មានអ្នកទ្រព្យសម្បត្តិអីចឹងគ្មានពីណាគេនឹងអើពើនោះទេហើយបន្តពីនោះមកហ្នឹងម៉ាហ៊ុនគាត់ក៏បានគេហៅថាប្រាប់ឲ្យគេតុងហ្នឹងបញ្ឈប់ក្នុងការស្វែងរកនឹងទៅតែក៏ស្រាប់តែគេតុងហ្នឹងគឺនាងមានអារម្មណ៍ថារំជួលចិត្តមកតែម្ដងព្រោះនាងហ្នឹងគិតថាជីវិតរបស់នាងដូចជាភ័ព្វគ្រប់មនុស្សប្រុសដែលរស់នៅជាមួយនាងហ្នឹងតែងតែចាក់ចែងពីនាងដោយអត់បានប្រាប់ដំណឹងស្បីតបងប្រុសរបស់នាងហ្នឹងក៏អញ្ចឹងដែរអញ្ចឹងហើយបាននាងនៅតែចិញ្ចឹមចិត្តស្វែងរកលីស៊ូឲ្យឃើញចំណែកលីស៊ូនៅខាងក្នុងព្រះជវាំងហ្នឹងគេក៏អត់សប្បាយចិត្តដែរគឺគេរសាប់រសល់គឺគេនឹកគិតទៅដល់សង្សាររបស់គេប៉ុន្តែគឺគេអត់អាចចាក់ចែងមកពីខាងក្នុងព្រះជវាំងហ្នឹងបានទេហើយអាដំណឹងនៃភាពរសាប់រសល់របស់គេហ្នឹងក៏បានលឺទៅដល់ព្រះមហាក្សត្រយ៉ាងនេះគាត់ក៏បានពិភាក្សាជាមួយនឹងពូរបស់គាត់ទៅពូរបស់គាត់ក៏បាននឹកឃើញវិធីសាស្ត្រមួយថាគេព្យាយាមរកស្រីកំមុំឲ្យច្រើនឲ្យទៅនៅចិត្តព្រះអង្គម្ចាស់អញ្ចឹងប៉ុន្តែឡើងនឹងឡាក់ប្លាយមិនទុបីជាស្រីស្នំមកពីទីតាំងណាក៏ដោយស្រីស្អាតស្អាតយ៉ាងណាក៏ដោយប៉ុន្តែលីស៊ូនឹងយើងដឹងស្រាប់ឲ្យគ្នាមកផ្លែនឹងខ្លាចតែជាស្ដាច់ក្នុងរយៈពេលមួយថ្ងៃហើយទន្ទឹមនឹងដែរមនុស្សគ្នាគឺជាមនុស្សប្រុសបាយសភាសភាចុះគឺគាត់អត់ប៉ះអត់ប៉លជាមួយនឹងកំមុំកំមុំនឹងអស់នឹងទេគឺពួកគេនឹងរត់ដេញគ្នាពេញនៅខាងក្នុងព្រះជវាំងនឹងលក្ខណៈថាគេទុកព្រមចារីសម្រាប់តើសង្សាររបស់គេនឹងគឺគីតុងដែលជាប្រពន្ធនឹងឯងបន្តពីនោះមកទៀតនឹងម៉ាហ៊ុនគាត់ក៏បានយកអីវ៉ាន់ឲ្យគាត់បានទិញពីគេតុងតែបង្ហាញពួកម៉ាក់របស់ពួកគេទាំងពីរអ្នកអញ្ចឹងណាហើយជុលស៊ូហើយនឹងដងហ៊ូនគឺគេអត់សប្បាយចិត្តនោះទេជុលស៊ូគឺគេនិយាយថាអីមិនបានឯងនឹងយកលុយទៅទិញអាគ្រឿងទាំងអស់នឹងឲ្យម៉ាហ៊ុនគឺគាត់និយាយថាដោយសារតែគាត់នឹងអាណិតនាងខ្លាំងពេកទន្ទឹមនឹងដែរក៏ស្រាប់តែដងហ៊ូនគឺគាត់បានឃើញព្រួយព្រួយនឹងពេលខ្លះនឹងគេតុងគឺនាងធ្វើដំណើរទៅខាងក្នុងព្រៃដើម្បីរើសអាក្របព្រួយនឹងគេបាញ់ទាំងអស់នឹងយកមកលក់ដូរជាលុយអញ្ចឹងណាហើយពេលហ្នឹងគេក៏សង្ស័យថាក្របព្រួយនឹងវាមិនមែនជាក្របព្រួយធម្មតាទេគឺវាមានថ្នាំពុលនៅលើក្របព្រួយនឹងបានពេលហ្នឹងម៉ាហ៊ុនក៏បានបញ្ជាឲ្យដងហ៊ូនឹងទៅស៊ើបអញ្ចឹងណាព្រោះបើសិនគ្រាន់តែជាព្រួយដែលបាញ់សត្វនៅខាងក្នុងព្រៃហេតុអីក៏ត្រូវមានថ្នាំពុលនៅលើទីតាំងនឹងហើយមកចំណាយឲ្យដងស៊ូវិញគឺគាត់ទៅធ្វើគេហៅថាទៅផ្សព្វផ្សាយនៅខាងក្នុងទីក្រុងរបស់គាត់នឹងទៅពីវិធ
ីដែលគាត់រើសយកភ្នាក់ងារស្រីក្នុងសេវារៀបចំអាពាហ៍ពិពាហ៍របស់គេបានកាន់អប្លង់ដែរមកនៅពេលដែលពួកគេកំពុងតែចែកកាត់បានហ្នឹងគេក៏បានចែកទៅដល់ហ្គេតុងដែរហ្គេតុងនាងក៏បានឃើញចឹងទៅនាងក៏គិតថាអូខេនាងនឹងទៅធ្វើកិច្ចការទាំងអស់ហ្នឹងធ្វើហ្នឹងគឺដើម្បីនេះដោះបំណុលក្រុមដែលពួករៀបចំអាពាហ៍ពិពាហ៍ឲ្យនាងនឹងឯងហើយកាន់អប្លង់ដែរមកយើងតែនិយាយពីបរិសុទ្ធវែងលេងភ្លេងវិញគាត់កំពុងតែបង្ហាញសម្រស់របស់គាត់នៅកណ្ដាលទីផ្សារអេដមីននៅតែអត់ទាន់បែងចែកដាច់រវាងតួអង្គបរិសុទ្ធវែងលេងភ្លេងហ្នឹងហើយនឹងតួអង្គដុងហ៊ូដែលជាអ្នកនាំព័ត៌មានរបស់ក្រុមម៉ាហ៊ុនទេអេដមីនគិតថាតួទាំងពីរនាក់ហ្នឹងគឺជាមនុស្សប្រុសតែមួយប៉ុន្តែព្យាយាមមើលទៅមើលមកហ្នឹងស្រាប់តែតួអង្គទាំងពីរហ្នឹងគឺជាមនុស្សប្រុសពីរផ្សេងគ្នាទៅវិញអញ្ចឹងបើសិនយើងទាំងអស់គ្នាគិតថាតួអង្គប្រុសសក់វែងដែលជាអ្នកលេងភ្លេងនៅខាងក្នុងវីដេអូនេះគឺជាតួអង្គផ្សេងពីដុងហ៊ូដែលជាបុរសធ្វើការជាមួយនឹងក្រុមរបស់ម៉ាហ៊ុនដែរហ្នឹងកំជួយកមិននៅខាងក្រុមនឹងផងហើយគាត់អង្គុយលេងភ្លេងនៅកណ្ដាលហ្នឹងទៅស្រីស្រីហ្នឹងគឺលងស្នេហ៍ជាមួយនឹងបុរសសក់វែងហ្នឹងយ៉ាងខ្លាំងតែម្ដងហើយទន្ទឹមនឹងហ្នឹងដែរក៏ស្រាប់តែមានកូនស្រីកមុំរបស់កបដីណាមួយគេដើរនៅខាងក្នុងសាហ្នឹងហើយគេក៏បានឃើញបុរសសក់វែងហ្នឹងហើយដោយសារតែពួកគេទាំងពីរនាក់ហ្នឹងមានសម្ព័ន្ធភាពជាមួយគ្នាហ្នឹងស្រាប់តែគេដាក់ជើងឲ្យនារីហ្នឹងដួលចឹងទៅណាតែនារីហ្នឹងដោយសារតែគេកូនអ្នកមានអញ្ចឹងគេថាអីក៏មកញ៉ែញ៉ៃជាមួយខ្ញុំប៉ុន្តែតែពិតទៀតពួកអ្នកហ្នឹងនឹងស្រឡាញ់គ្នាហើយកាន់អំប្លង់ទៀតមកហ្នឹងយើងឃើញតែកម្មវិធីដែលគេរើសភ្នាក់ងារស្រីស្រីហ្នឹងក៏បានចូលមកដល់ម្នាក់ម្នាក់ហ្នឹងគេទៅបង្ហាញទេពកោសល្យទៅបង្ហាញ talent របស់គេរៀងៗខ្លួនដោយលក្ខណៈយើង Cambodian Idol អញ្ចឹងណាហើយមានចាស់ផងមានក្មេងផងគឺយើងឃើញថាពួកគេទាំង3នាក់ហ្នឹងលុត្រាតែគេឲ្យយេសទាំង3បានអាចទទួលធ្វើជាសមាជិកក្រុមការងាររបស់គេបានប៉ុន្តែគឺគ្មានពីណាគេបានយេសទាំង3ទេទីបំផុតទៅគឺនៅសល់បែកភាពតួឯកស្រីរបស់យើងគឺហ្គេតុងនឹងឯងនាងក៏បានចូលទៅបង្ហាញសមត្ថភាពរបស់នាងប៉ុន្តែចុងស៊ូហ្នឹងគឺគេអត់ចូលចិត្តហ្គេតុងទេគេអត់ចង់បានហ្គេតុងហ្នឹងមកធ្វើកិច្ចការជាមួយនឹងក្រុមរបស់គេអញ្ចឹងប៉ុន្តែ2នាក់ទៀតហ្នឹងគឺគេរៀងគេហៅថា 100% ហ្នឹងជាងចូលចិត្តដែរពួកពេលហ្នឹងម៉ាហ៊ុនគាត់ក៏បានសួរមូលហេតុថាហេតុអីក៏គេតុងចង់មកធ្វើកិច្ចការទាំងអស់ហ្នឹងណាគេតុងនាងក៏បាននិយាយប្រាប់ទៅថាមនុស្សស្រីនៅជេសុនទាំងអស់ហ្នឹងគ្មានពីណាគេហ្នឹងមានវាសនាប្រក់ដូចជានាងទេគឺត្រូវបានកូនកំឡោះរត់ចោលរោងការអញ្ចឹងនាងយល់ពីអារម្មណ៍នឹងច្បាស់ខ្លាំងមែនទែនហើយនាងគិតថានាងអាចធ្វើអាកិច្ចការដែលតាក់ទងទៅនឹងអាពាហ៍ពិពាហ៍ហ្នឹងបានល្អឲ្យអស់ពីចិត្តពីថ្លើមដែលធ្វើឲ្យម៉ាហ៊ុនហើយនឹងដងហ៊ូហ្នឹងគឺគាត់គេហៅថាងាប់ចិត្ត 100% ដឹងតែយកម្នាក់ហ្នឹងប៉ុន្តែចុងស៊ូគឺគេបកកាយដាច់អហង្ការតែម្ដងដល់ថ្នាក់និយាយថាបើសិនជាហ៊ានទៅយកគេតង់មកធ្វើការហ្នឹងគឺខ្ញុំជប់ធ្វើការឬក៏ខ្ញុំជប់រស់ស៊ីជាមួយនឹងពួកម៉ាឯងទាំងពីរហ្នឹងតទៅទៀតហើយប៉ុន្តែពេលហ្នឹងម៉ាហ៊ុនក៏គាត់ជាយានសម្របសម្រួលជាមួយនឹងចុងស៊ូហ្នឹងសិនណាចំណែកឯអាការស៊ើបអង្កេតតាក់ទងទៅនឹងក្របព្រួយហ្នឹងក៏បានលទ្ធផលខ្លះខ្លះដែរព្រោះដងហ៊ូហ្នឹងគាត់គឺជាបរិសុទ្ធសម្បូរស្នេហ៍ហើយលក្ខណៈដូចគាត់ហ្នឹងប៉ាកែស៊ើបអង្កេតដូចកងសុនអញ្ចឹងគាត់ក៏បានទៅជួបជាមួយនឹងរីយាមនៅសាលាខេត្តម្នាក់ដែលនាងហ្នឹងគឺមានព័ត៌មានផ្សេងផ្សេងនាងក៏បានដឹងថាអាក្របព្រួយហ្នឹងគឺមិនមែនជាក្របព្រួយនៅក្នុងទីក្រុងទេហើយអ្នកដែលមានក្របព្រួយនៅកណ្ដាលត្រូវការក្របព្រួយនឹងប្រាណលុះត្រាតែមន្ត្រីធំៗតែគេមានលុយមានអីទៅគេអាចទាំងរបស់នៅអន់មកប្រើអញ្ចឹងហើយប្រធានគណៈបពប្រឆាំងហ្នឹងគឺគាត់ធ្លាប់អូដឺអាក្របព្រួយហ្នឹងយកមកប្រើបានពួកគេហ្នឹងក៏បែកគ្នាទៅចំណែកឯក្រុមដែលជាអ្នកស៊ីឈ្នួលស្វែងរកបងប្រុសរបស់ហ្គេតុងវិញពេលហ្នឹងគេក៏តាក់ទងទៅនឹងអារឿងក្របព្រួយយ៉ាងដែរកូនចៅគេក៏បានមកប្រាប់ថាពួកគេទាំង3នាក់ហ្នឹងក៏តែជំនឿចេញពីទីក្រុងហ្នឹងទៅព្រោះដោយសារតែគេឮដំណឹងថាមានមនុស្សស្វែងរកតាក់ទងទៅនឹងអាក្របព្រួយហ្នឹងអញ្ចឹងណាហើយមុននឹងគេបែកគ្នាហ្នឹងគេក៏បានជួបជាមួយនឹងហ្គេតុងហើយហ្គេតុងនឹងក៏បានសួរទៅថាម៉េចហើយរកបងប្រុសរបស់ខ្ញុំហ្នឹងឃើញនៅហិតតានដោយសារតែខ្លាចហ្គេតុងខឹងគាត់ក៏បាននិយាយថាអត់អីទេតិចទៀតរកឃើញហើយប៉ុន្តែអាតាហ្នឹងគឺបោកហ្គេតុងទេមែនតែនទៅហ្គេតុងហើយនឹងបងប្រុសរបស់នាងគឺគេបានបែកគ្នាកាលពី10ឆ្នាំមុនហើយបែកគ្នាហ្នឹងគឺបែកគ្នាដោយអត់បានលីអីច្បាស់លាស់តែម្ដងព្រោះដឹងស្រាប់ហើយពួកគេហ្នឹងគឺជាបាយបំរើនៅខាងក្នុងទីក្រុងហ្នឹងហើយយើងទៅនិយាយពីខាងក្នុងវាំងវិញគ្រប់យ៉ាងហ្នឹងគឺអត់ល្អប្រសើរនោះទេតែការដែលយកស្រីក្មុំទាំងអស់ហ្នឹងទៅក៏នៅតែអត់អាចធ្វើឲ្យលីស៊ូហ្នឹងគេសប្បាយចិត្តដែរប៉ុន្តែយប់ហ្នឹងក៏ស្រាប់តែមាននារីក្លាហានមួយរូបហ្នឹងបានចូលទៅជួបជាមួយនឹងលីស៊ូតែម្ដងហើយនាងក៏បាននិយាយថាអូព្រះអម្ចាស់អើយខ្ញុំចង់រួមដំណេកជាមួយព្រះអម្ចាស់ខ្លាំងណាស់សូមព្រះអម្ចាស់នឹងប្រទានដំណេកជាមួយខ្ញុំមកតែមានអារសាតលីស៊ូគាត់គឺជាបរិសុទ្ធភាពហើយគាត់អត់គិតថាគាត់នឹងទៅបំពេញរាងកាយនារីណាអ
ឯងចឹងទេគាត់ក៏បាននិយាយតែក៏មកក្បែរខ្ញុំហើយខ្ញុំនឹងគឺរក្សាភាពបរិសុទ្ធរបស់ខ្ញុំនឹងសម្រាប់តែភរិយារបស់ខ្ញុំនឹងតែមនុស្សនារីនឹងវាខឹងវាក៏បានខ្ញែកក៏ព្រះមហាក្សត្រនិយាយទៅចុះឡើងនឹងតំណងមិនល្អសោយមិនតែមានមើលទៅមានអារម្មណ៍ថាសោយណាព្រោះអ៊ីដែលជាពីលៀងរបស់ព្រះមហាក្សត្រីយ៉ាងនេះក៏មានរាប់រឹករ៉ាទាំងអស់នឹងប្រាប់ទៅព្រះមហាក្សត្រីយ៉ាងនេះហើយនឹងពូរបស់គាត់ហើយពូនឹងដូចអញ្ចឹងគាត់ក៏បាននឹកឃើញទៅដល់គម្រោងការមួយគាត់ក៏បានហៅអតិថិជនអាចខ្មែររបស់គាត់មកប្រាប់ថាអ្នកឯងធ្វើយ៉ាងណាហ្នឹងទៅចាត់ការស្រីយទីស្នាញរបស់ព្រះមហាក្សត្រនឹងទៅហាពាក្យចាត់ការរបស់គាត់ហ្នឹងមិនចាត់ការចាប់យកនាងយកមកក្រៀបការទេគឺចាត់ការសម្លាប់នាងចោលតែម្ដងគេក៏បានធ្វើតាមបញ្ជាមេរបស់គេចំណែកគេតុងវិញនាងក៏បានទៅរករឿងប្តឹងនៅសាលាស្រុកសាលាឃុំទៀតហើយសាលាស្រុកសាលាឃុំហ្នឹងគឺគេថាមិនដឹងទេប្តីនឹងប្រហែលជារត់ចោលដោយសារតែមិនចង់ការជាមួយប្រពន្ធនឹងឯងហើយចៃដល់ថ្ងៃហ្នឹងក៏វាមានភ្លៀងទៀតយប់ហ្នឹងណាមានភ្លៀងចឹងទៅម៉ាហុនហ្នឹងគឺគាត់នឹករដឹកទៅដល់ពាក្យគេតុងនាងធ្លាប់និយាយថានាងហ្នឹងគឺខ្លាចភ្លៀងណាហើយភ្លៀងហ្នឹងគឺជារឿងឧបទ្រពចង្រៃនៃជីវិតរបស់នាងគាត់ក៏បានដើរទៅតកងបោះ3យកតួអង្គស្រីហ្នឹងធ្វើដំណើរមកផ្ទះនឹងទៅហើយប្រាប់ឲ្យនាងហ្នឹងសម្រាប់ទៅកុំគិតច្រើនពេកហើយបានផ្អាកស្អែកឡើងហ្នឹងគេក៏បានធ្វើដំណើរទៅផ្ទះរបស់គេតុងមើលគេតុងមកសាទៀតអញ្ចឹងណាហើយពេលហ្នឹងគេតុងគឺនាងឆ្ងល់ថាហេតុអីក៏ម៉ាហ៊ុនហ្នឹងធ្វើដំណើរមកផ្ទះរបស់គេឯម៉ាហ៊ុនគាត់ក៏បានឃើញក្រុមទាហានអាយខ្មែរទាំងអស់ហ្នឹងធ្វើដំណើរមកផ្ទះរបស់គេតុងហើយពេលហ្នឹងពួកគេទាំងពីរហ្នឹងក៏បានចូលទៅពួនទៅទាហានអាយខ្មែរហ្នឹងគេក៏បានបង្ហាញសកម្មភាពរបស់គេហ្នឹងជាយានស្វែងរកគេតុងទៅហើយពេលដែលពួកគេកំពុងតែជាយានស្វែងរកគ្នាហ្នឹងតែរឿងភាគទី2ក៏ចប់ដោយសង្ខេបត្រឹមប៉ុណ្ណេះសិនតាមសាយរឿងគេតុងហើយនឹងម៉ាហ៊ុនហ្នឹងគាត់កំពុងតែពួនពីការលុកលុយរបស់ក្រុមជនអាខ្មៅហើយនៅពេលហ្នឹងគាត់ក៏បានឃើញមុខក្រុមជនអាខ្មៅនិងក្រុមជនអាខ្មៅនៅពេលដែលបានឃើញមុខម៉ាហ៊ុនចឹងទៅគឺគេមានអារម្មណ៍ថាគេស្គាល់ណាហើយនៅពេលហ្នឹងម៉ាហ៊ុនគេក៏បានចេញមកខាងក្រៅតទល់ជាមួយនឹងក្រុមអាខ្មៅទាំងអស់នៅប៉ុន្តែដោយសារតែក្រុមអាខ្មៅទាំងអស់ហ្នឹងដឹងហើយថាម្នាក់ហ្នឹងគឺជាកូនប្រុសរបស់មេខ្លួនឯងដូច្នេះគឺគេអត់ប្រយុទ្ធតទល់ទេគេក៏បានចាក់ចេញពីទីតាំងហ្នឹងទៅហើយបានពេលហ្នឹងគេតុងនាងក៏បានសួរទៅថាមូលហេតុអីបានជាម៉ាហ៊ុនធ្វើដំណើរមកផ្ទះរបស់នាងណាតាមពិតម៉ាហ៊ុនធ្វើដំណើរមកនោះវាគាត់តែជាភាពចៃដន្យតែប៉ុណ្ណោះគឺគេមកប្រាប់ថាគេសម្រេចចិត្តជ្រើសរើសយកគេតុងទៅធ្វើការជាមួយនឹងពួកគេហើយប៉ុន្តែការធ្វើការហ្នឹងគឺជាការធ្វើការងារសាក់លបងចំនួននឹង3ខែហ្នឹងតែប៉ុណ្ណោះគេតុងនាងឮចឹងនាងសប្បាយចិត្តណាស់ប៉ុន្តែដើម្បីធ្វើការនឹងបានហ្នឹងម៉ាហ៊ុនគេក៏បានដាក់លក្ខខណ្ឌឲ្យគេតុងនឹងព្យាយាមរៀបចំអេរយាបរបស់នាងមិនមែនធ្វើជាក្មេងស្រីជាលើបើមិនមែនធ្វើជាក្មេងស្រីក្បាលរឹងនឹងដោយពីមុននោះទេគេតុងគឺនាងឯកភាពទាំងស្រុងតែម្ដងព្រោះពេលហ្នឹងម៉ាហ៊ុនគាត់ក៏បានសន្យាថានឹងជួយស្វែងរកបងប្រុសរបស់នាងនឹងឲ្យតតែឃើញផងដែរហើយដោយសារតែគេបារម្ភពីសុខភាពរបស់គេតុងយប់ហ្នឹងគេក៏បាននាំនាងទៅស្នាក់នៅក្នុងទីលំនៅរបស់គេហើយគេតុងគឺនាងសប្បាយចិត្តតែម្ដងនៅពេលដែលនាងចូលទៅដល់ក្នុងបន្ទប់របស់ម៉ាហ៊ុនណាហើយនឹងគិតថាបន្ទប់នោះប្រកាសជាបន្ទប់របស់នាងពវិតធំទូលាយហ៎ប៉ុន្តែមានណាតាពិតគេទៅឲ្យដេកនៅក្នុងអាបន្ទប់តូចមួយនឹងតែប៉ុណ្ណោះហើយគេនឹងក៏បាននិយាយប្រាប់គ្នាចឹងទៅថាអ្នកឯងស្នាក់នៅទីតាំងនោះសិនទៅនៅពេលដែលអ្នកឯងមានសមត្ថភាពចាំធ្វើដំណើរទៅទីតាំងរបស់អ្នកឯងវិញទៅចំណែកព្រះមហាក្សត្រវិញនោះគាត់ក៏បានរួចចេញមកពីខាងក្នុងវាំងនឹងផងដែរដើម្បីមកស្វែងរកគេតុងចឹងក៏ព្យាយាមដាររកគេតុងនឹងគ្រប់ទីកន្លែងតែដោយសារតែគាត់នឹងលក្ខណៈចេញមកនឹងគឺលាក់ខ្លួនក្នុងនាមជាព្រះអង្គម្ចាស់ចឹងត្រង់អត់ចង់ឲ្យពីណាគេនឹងបានឃើញត្រង់នោះទេនៅខាងក្នុងវាំងវិញដំណឹងនៃការបាត់គុណរបស់ព្រះមហាក្សត្រនឹងអត់ទាន់មានពីណាដឹងទេប៉ុន្តែដំណឹងនឹងគឺបែរជាផ្លាស់ប្ដូរទៅជាដំណឹងផ្សេងវិញព្រោះពេលនឹងគឺគេឆ្ងល់ណាស់ហើយក៏ព្រះមហាក្សត្រនឹងអត់អនុញ្ញាតឲ្យពីណាគេចូលទៅគង្គមគាល់ព្រះអង្គចឹងដោយសារតែព្រះអង្គនឹងមានជំងឺផ្ដាសាយហើយព្រះមហាក្សត្រត្រីយ៉ាងនេះលឺអញ្ចឹងគឺត្រង់ចង់ទៅមើលប
ុត្ររបស់ខ្លួនឯងព្រោះខ្លួនឯងជាម្ដាយហ្នឹងគឺចង់ទៅសួរសុខទុក្ខកូនហើយដោយសារតែមិនអាចឃាត់ព្រះមហាក្សត្រីយ៉ាងនេះបានហ្នឹងទ្រង់ក៏បានចូលទៅប៉ុន្តែនៅខាងក្នុងភួយហ្នឹងមិនមែនជាព្រះអង្គម្ចាស់ទេគឺជាអាមាត្យហើយគាត់ក៏បានប្រឡំខ្លួនហ្នឹងថាគាត់ហ្នឹងគឺក្អកផ្ដាសាយយ៉ាងខ្លាំងហើយព្រួយបារម្ភខ្លាចឆ្លងទៅព្រះមហាក្សត្រីយ៉ាងនេះទ្រង់ឃើញអញ្ចឹងគាត់ថាអូអត់អីទេអញ្ចឹងខ្ញុំចេញទៅវិញហើយហើយគឺទ្រង់ព្រះមហាក្សត្រីយ៉ាងនេះមិនមែនជាព្រះមហាក្សត្រីយ៉ាងនេះលក្ខណៈពុពលទេគឺជាព្រះមហាក្សត្រីយ៉ាងនេះយើងហៅថាបែបរៀងលើដែរអញ្ចឹងណាព្រោះគ្រប់យ៉ាងហ្នឹងគឺស្ថិតក្រោមការគ្រប់គ្រងរបស់ពូគាត់តែប៉ុណ្ណោះបើពូគាត់ថាម៉េចហ្នឹងគឺគាត់ធ្វើអញ្ចឹងហើយហើយពេលហ្នឹងគឺនៅតែអត់មានតំពីណាគេហ្នឹងដឹងទេហើយគណៈពេលដែលអ្នកទាំង3កំពុងតែជជែកពិភាក្សាគ្នានៅពេលប្រឹងហ្នឹងក៏សាតកេតុងគឺនាងបានបើកទ្វារចូលមកតែម្ដងដែលធ្វើឲ្យចុងស៊ូគឺក៏អត់សប្បាយចិត្តនោះទេតែពេលហ្នឹងគេក៏នៅស្ងៀមអញ្ចឹងណាព្រោះពូម៉ាក់របស់គេក៏បានប្រាប់ទៅថាអាហ្នឹងវាជាជំរើសដែលពួកគេនឹងត្រូវជ្រើសរើសហើយហើយគឺគេជ្រើសរើសគេតុងរយៈពេលតែ3ខែហ្នឹងតែប៉ុណ្ណោះបើមិនជា3ខែហ្នឹងទៅគេតុងគឺនាងអត់អាចធ្វើអាកិច្ចការទាំងអស់ហ្នឹងបានទេគឺគេនឹងបញ្ឈប់នាងហើយហើយបានគេតុងនាងយកលិខិតមួយហ្នឹងមកឲ្យអ្នកទាំង3នឹងទៅគឺជាលិខិតដែលគេស្នើសុំឲ្យពួកគេទាំង3នាក់ហ្នឹងទៅធ្វើការផ្គូផ្គងកូនស្រីឲ្យទៅកូនមហាមន្ត្រីមួយណាហើយពួកគេហ្នឹងក៏បានរៀបចំខ្លួនធ្វើដំណើរទៅជួបជាមួយនឹងទីតាំងដែលពួកគេនឹងធ្វើការនឹងហើយប្រឆាំងគ្នាជាមួយនឹងផ្លូវរបស់គឹមស៊ូគាត់ក៏បានព្យាយាមមកជួបជាមួយនឹងគេតុងហើយនឹងម៉ាហ៊ុននៅទីលំនៅនោះប៉ុន្តែគឺអត់ជួបទេពួកអ្នកទាំងអស់គ្នាហ្នឹងបានធ្វើដំណើរទៅផ្ទះរបស់មហាមន្ត្រីនោះហើយទៅដល់កន្លែងផ្ទះមហាមន្ត្រីហ្នឹងគេក៏បានប្រាប់ទៅគេតុងថាត្រូវធ្វើខ្លួនយ៉ាងណាអញ្ចឹងព្រោះគេតុងវាហ្នឹងគឺនឿងគឺជាបេសកកម្មទី1របស់នាងហើយម៉ាហ៊ុនគាត់ក៏បានរៀបរាប់ប្រាប់ទៅថាកិច្ចការទាំងអស់ហ្នឹងគឺវាមានភាពស្មុគស្មាញខ្លាំងមែនទែនព្រោះគេតុងមុនហ្នឹងនាងនិយាយថាងាប់ហើយគ្រាន់តែការងាររៀបចំមង្គលការសោះចាំបាច់ឲ្យញ៉ៃច្រើនម៉េះបានគេសម័យយើងឃើញថាអាហ្នឹងវាដូចជាយើងរៀបចំឲ្យកម្មវិធីមានបង្វិល7មានកាត់សក់មានគួចចងដៃមានអីអញ្ចឹងគឺគេនិយាយប្រាប់ការតុងហ្នឹងគ្រប់បែបយ៉ាងហើយបន្តពីនោះមកហ្នឹងគេក៏បានឲ្យលុយនាងហ្នឹងទៅទិញគ្រឿងរបស់ញ៉ាំយកមកឲ្យពួកគេទាំង3នាក់ហ្នឹងក៏ចាំនៅផ្ទះរបស់លោកមហាមន្ត្រីនឹងពេលនោះដងហ៊ូគាត់ក៏បានយករូបគំនូររបស់លោកមហាមន្ត្រីនឹងយកមកឲ្យអ្នកទាំងអស់គ្នាគេក៏បានរៀបរាប់ប្រាប់ទៅពួកគេនឹងគឺជាជើងទីផ្សារហើយជើងបកកែស៊ើបសួរព័ត៌មានតែម្ដងណាគាត់នឹងគឺជាមន្ត្រីលំដាប់ថ្នាក់ទី1ដែលទើបតែប្រឡងជាប់ហើយឪពុករបស់គាត់នឹងក៏ជាមន្ត្រីដែលបន្តគួរឲ្យសោកស្ដាយឪពុកនឹងគឺគាត់បានស្លាប់បាត់បង់ជីវិតហើយហើយម្ដាយនឹងអត់ចង់ឲ្យកូនប្រុសខ្លួនឯងដែលខ្លាចទៅជាមន្ត្រីថ្នាក់លេខ1នឹងមានចំណងអាពាហ៍ពិពាហ៍ជាមួយនឹងស្រីដែលមិនជាបាវអញ្ចឹងណាអញ្ចឹងហើយបានគាត់ជិះរើសយកភ្នាក់ងារទាំង3នឹងព្យាយាមរកមនុស្សស្រីណាដែលល្អប្រសើរនៅក្នុងនគររបស់គេនឹងរៀបការជាមួយនឹងកូនប្រុសរបស់គាត់ទៅដែលគេដឹងរឿងរ៉ាវទាំងអស់នឹងហើយនេះគេក៏បានធ្វើដំណើរចេញទៅហើយចំណាយឯចុងស៊ូវិញនឹងគាត់ក៏បានស្ដីឲ្យគេតុងនិយាយទៅគេតុងដងហ៊ូហើយនឹងចុងស៊ូនឹងគេដូចជាអត់សូវត្រូវគ្នាប្រហែលទេដងហ៊ូនឹងពេលខ្លះគេចង់បន្លំទៅលើគេតុងចំណាយឯចុងស៊ូនឹងគឺគេមិនសូវត្រូវពួកគេមើលទៅនេះចាត់តចរិតរៀងភេទទី3អញ្ចឹងណាចាយើងនឹងស្រាប់គេមិនសូវជួយចិត្តមនុស្សស្រីទេនៃអត់មានជ័យបាយបើក្លែងលេងអញ្ចឹងណាមិនដល់ឈ្លោះគ្នាឲ្យធំដុំគាត់ថាពេលខ្លះហ្នឹងគឺពួកគេធ្វើការទើដៃទើជើងគ្នាហើយនៅពេលហ្នឹងគឺគេបកកាយជាមួយគ្នាតែម្ដងហើយចុងស៊ូនគឺគេខឹងណាគេរត់ខ្មើតទៅបាត់ទៅទុកឲ្យគេតុងនឹងម៉ាហ៊ុនហ្នឹងទៅជួបម្ដាយហើយនឹងកូនប្រុសតែពីរនាក់តែប៉ុណ្ណោះបានដល់ពេលដែលគេជួបគ្នាហ្នឹងក៏ស្រាប់តែចុងស៊ូនគឺគេផ្លាស់ប្ដូរចិត្តរបស់គេហ្នឹងគេធ្វើដំណើរមកអង្គុយប៉ក់ឲ្យមើលសកម្មភាពទាំងអស់ហ្នឹងដែរអ្នកមីងហ្នឹងក៏ដាក់ម្ហូបចំណីអាហារមកឲ្យគេតុងដល់ស្រាប់ហើយនាងម្ដាយញ៉ាំអារបស់ថ្លៃថ្លៃអញ្ចឹងណាឃើញចឹងព្រមគឺនាងសប្បាយចិត្តនាងដោអារបស់ទាំងអស់ហ្នឹងយកមកញ៉ាំយ៉ាងសប្បាយរីករាយបានគេរៀបរាប់ទៅពីរឿងរ៉ាវសពគ្រប់ម្ដាយក៏បាននិយាយប្រាប់ទៅថាគឺគាត់ចង់បានកូនស្រីណាមួយនោះដែលស័ក្តិសមជាមួយនឹងវង្សត្រកូលរបស់គាត់ហើយកូនប្រុសគេហ្នឹងក៏អត់មកអត់កោដែរប៉ុន្តែម៉ាហ៊ុនគឺគេព្យាយាមសង្កេតគ្រប់បែបយ៉ាងតែម្ដងហើយនៅពេលដែលគេព្យាយាមសង្កេតចាប់សពគ្រប់ហើយហ្នឹងគឺចង់ស៊ូគឺគេឃើញថាអូគឺជាខ្លាញ់គឺជាលុយរបស់គេហើយឆាប់ទទួលកិច្ចការទាំងអស់ហ្នឹងទៅប៉ុន្តែម៉ាហ៊ុនគឺគាត់អត់តន់ឆ្លើយឯកភាពយ៉ាងណាទេពេលដែលចេញមកដល់ខាងក្រៅហ្នឹងគេក៏បានប្រាប់ទៅអ្នកទាំងពីរទៅថាត្រូវទៅហៅដងហ៊ូមកវិញហើយរឿងហ្នឹងគឺប្រកាសជាមានអីអាថ៌កំបាំងនៅខាងក្រៅហ្នឹងហើយអូអត់មាននិយាយម្លងហើយនៅពេលដែលគេប្រើឲ្យគេតង់នាងទៅទិញអីញ៉ាំហ្នឹងនាងក៏បានជួបជាមួយនឹងពិធីមង្គលការដែលគេហែកូនមហាមន្ត្រីនៅទីតាំងហ្នឹងអញ្ចឹងធ្វើឲ្យ
នាងរលឹកទៅដល់អនុស្សាវរីយ៍អភិភិភិរបស់ខ្លួនឯងហើយពេលហ្នឹងគីមស៊ូគេក៏បានធ្វើដំណើរមកដល់ទីតាំងនឹងគេឈរមើលសកម្មភាពទាំងអស់ហ្នឹងដែរប៉ុន្តែឈរមើលម្នាក់មកផ្លូវហ្នឹងតែប៉ុណ្ណោះហើយរំពេចនឹងក៏ស្រាប់តែគេតុងគឺនាងរលឹកទៅដល់អនុស្សាវរីយ៍ខ្លួនឯងនាងស្រែករកឈ្មោះគីមស៊ូនឹងតែម្ដងតែធ្វើគីមស៊ូគឺគេដឹងគឺគេចង់ដេញតាមគេតុងប៉ុន្តែគួរឲ្យសោកស្ដាយក៏ស្រាប់តែឪពុកធម៌របស់គេមកចាប់គេពីក្រោយហើយប្រាប់ថាកុំឲ្យគីមស៊ូនឹងធ្វើអញ្ចឹងតទៅទៀតគេអាចរត់ចេញមកពីខាងក្រុងព្រៃជ្វាំងមកជួបជាមួយនឹងគេតុងទេបើសិនជានៅតែធ្វើសកម្មភាពទាំងអស់នោះទៀតពួកគេប្រកាសជួបគ្រោះថ្នាក់ទាំងអស់គ្នាបានពេលហ្នឹងគេក៏សម្រេចចិត្តចូលទៅខាងក្នុងវាំងវិញទៅចំណែកឯពូរបស់ព្រះមហាក្សត្រយ៉ាងនេះហ្នឹងគឺគាត់មានអារម្មណ៍ថាចម្លែកណាគាត់ចង់ដឹងថាតើព្រះមហាក្សត្រហ្នឹងឈឺអីហេតុអីក៏ព្រមឃើញប្រភពនឹងតរសោះគាត់ក៏បានធ្វើដំណើរទៅដល់បន្ទប់ហ្នឹងតែម្ដងហើយសំណាងល្អឲ្យពុកធរបស់គីមស៊ូនោះគាត់ក៏បានរៀបចំស្ថានភាពហ្នឹងគឺបានគ្រប់គ្រាន់ហើយពូនោះគាត់ក៏បានចូលទៅជួបព្រះមហាក្សត្រទៅពេលព្រះមហាក្សត្របើកពួយមកគឺយើងឃើញថាគីមស៊ូនគឺគាត់បានមករៀបចំខ្លួនរបស់គាត់ហ្នឹងបានរួចរាល់ហើយអញ្ចឹងពេលហ្នឹងគឺគាត់អត់មានបញ្ហាអីកើតឡើងជាបន្តទៀតទេកាន់ប្លង់ទៀតមកហ្នឹងនៅខាងក្នុងផ្ទះរបស់ពួកគេហ្នឹងដងហ៊ូគាត់ក៏បានមកប្រាប់ថាអាព្រួយនៃគាត់រកបានហ្នឹងគឺវានៅទីតាំងណាអញ្ចឹងណាហើយបន្តពីនោះមកទៀតហ្នឹងម៉ាហ៊ុនគាត់ក៏គិតថាយើងគួរតែទៅស៊ើបមើលជាបន្តទៀតព្រោះពេលហ្នឹងដងហ៊ូក៏គាត់បានប្រាប់ឲ្យថាព្រួយហ្នឹងអ្នកដែលទិញព្រួយហ្នឹងគឺជាប្រធានគណៈបពប្រឆាំងអញ្ចឹងគឺម៉ាហ៊ុនគឺគាត់ដឹងឲ្យថាប្រធានគណៈបពប្រឆាំងហ្នឹងគឺជាដៃគូប្រឆាំងជាមួយនៅឪពុករបស់គាត់ចំណែកឯប្រធានគណៈបពប្រឆាំងវិញហ្នឹងគេក៏បានជំនុំគ្នានឹងជាបន្តទៀតថាត្រូវដោះស្រាយយ៉ាងណាទៀតព្រោះបើសិនជាអំណាចតែកទៅលើកណ្ដាប់ដៃរបស់ពូព្រះមហាសាត្រីយានីហ្នឹងបាក់របស់គេប្រកាសជាគ្មានលំនឹងហើយប្រកាសជាមិនអាចគេហៅថាធ្វើអ្វីបានទេគឺគ្រប់យ៉ាងហ្នឹងគឺប្រកាសជាពូរបស់ព្រះមហាសាត្រីយានីហ្នឹងជីសេះលែងដៃនឹងជាមិនខានប៉ុន្តែតាដែលជាប្រធានគណៈបពប្រចាំគាត់និយាយប្រាប់ទៅមន្ត្រីទាំងអស់គ្នាថាកុំឲ្យព្រួយបារម្ភអីគាត់ចេះរៀបចំឲ្យដាច់ថ្មីហ្នឹងជាក្មេងអញ្ចឹងយើងគួរតែគេហៅថាលក្ខណៈរោគប្រពន្ធរោគសីស្នំឲ្យទៅឲ្យគាត់ចិញ្ចឹមចិត្តថាកូនសីរបស់គាត់ហ្នឹងប្រកាសជាអាចជួយដោះស្រាយបញ្ហានយោបាយទាំងអស់ហ្នឹងបានហើយចំណែកម៉ាហូតវិញគាត់ក៏បានបញ្ជាឲ្យគេតុងជាមួយនឹងចុងស៊ូនគឺគេធ្វើការជាមួយគ្នាទៅតាមដានលោកមន្ត្រីហ្នឹងទៅហើយនៅពេលហ្នឹងគឺគេអង្គុយចាំលោកមន្ត្រីហ្នឹងរហូតដល់ពេលយប់ចឹងទៅក៏ស្រាប់តែលោកមន្ត្រីហ្នឹងគាត់ចូលទៅកន្លែងផាប់កន្លែងនារីយើងកំដរពេលរាត្រីចឹងតែនៅសារទៅពួកគេហ្នឹងមើលទៅរៀងតុនភ្លន់រៀងចរិតស្រីផងចឹងទៅពួកអ្នកយាមហ្នឹងអត់ឲ្យពួកគេទាំងពីរនាក់ហ្នឹងចូលទៅខាងក្នុងទេគេយកដំណឹងទៅរាយការណ៍ប្រាប់មេរបស់គេទៅមេរបស់គេហ្នឹងក៏ឆ្ងល់ដែរប៉ុន្តែគឺគេបានបញ្ជាឲ្យដងហ៊ូពួកដងហ៊ូហ្នឹងគឺគាត់ចេញចូលនៅខាងក្នុងទីតាំងហ្នឹងគឺដោយសេរីឡៃហ្នឹងគឺវគ្គហ្នឹងឯមានច្បាស់ឲ្យថាដងហ៊ូដែលជាមនុស្សសក្ដិហ្នឹងបរោះសក្ដិហ្នឹងគឺជាតួអង្គតែមួយដែលគាត់ថានៅពេលដែលដងហ៊ូគាត់មិនធ្វើការជាមួយនឹងម៉ាហ៊ុនហ្នឹងគឺគាត់ពាក់មួកឲ្យសក់របស់គាត់ហ្នឹងអត់វែងទេប៉ុន្តែនៅពេលដែលគាត់ជួបជាមួយនឹងស្រីលេងតន្ត្រីនារីនារីទាំងអស់ហ្នឹងស្ដាប់គឺគាត់សក់វែងលក្ខណៈដូចយើងគេហៅថានៅផ្ទះហើយសុបាយក្អាកក្អាយស្រីញីអូនបងអញ្ចឹងមិនបាច់ពាក់មួកមិនបាច់តុបតែងខ្លួនអីទេសក់របស់ជនជាតិកូរ៉េគេហ្នឹងគឺវែងវែងដូចនេះឯងហើយបានពេលហ្នឹងពួកគេទាំងអស់គ្នាហ្នឹងគិតថាគេគួរតែធ្វើដំណើរទៅខាងក្នុងហ្នឹងហើយបានពេលហ្នឹងគេតុងនេះក៏បានតែងខ្លួនតែងកាយហ្នឹងដូចជាមនុស្សប្រុសដែរចំណែកដងហ៊ូគឺគាត់កំពុងតែសុបាយក្អាកក្អាយពេលព្រឹកព្រលឹមហ្នឹងជាមួយនារីទាំងអស់ហ្នឹងហើយព្រាមហ្នឹងពួកគេទាំងបីហ្នឹងក៏ទៅជួបពិភាក្សានេះទៅហើយដងហ៊ូគាត់ក៏បានប្រាប់ទៅថាគាត់មកឃ្លាំមើលលោកមន្ត្រីនឹងជួយប៉ុន្តែអត់មានឃើញលោកមន្ត្រីហ្នឹងហៅស្រីណាមកអង្គុយជាមួយទេគឺអង្គុយតែម្នាក់ឯងតែម្ដងណាហើយគាត់ហ្នឹងក៏អត់ដឹងថាត្រូវដោះស្រាយយ៉ាងណាទៀតដែរនិយាយចប់ដងហ៊ូក៏គេចាក់ចេញទៅចុងស៊ូគេក៏បានរត់តាមពីក្រោយចំណែកឯម៉ាហ៊ុនហើយនឹងគេតុងវិញគេក៏បានឃ្លាំមើលសកម្មភាពបរិសុទ្ធនឹងរំពេចហ្នឹងម៉ាហ៊ុនហ្នឹងគាត់ក៏បានសម្គាល់មើលឃើញថាលោកមន្ត្រីហ្នឹងគឺគាត់ចាប់ចិត្តជាមួយនឹងនារីបោះសម្អាតនៅខាងក្នុងអាទីកន្លែងកំសាន្តហ្នឹងអញ្ចឹងណាមិនមែនជានារីផ្កាមាសណាមួយឡើយគេក៏បានស្កាត់ជួបជាមួយនឹងលោកមហាមន្ត្រីហ្នឹងទៅតើបងមហាមន្ត្រីហ្នឹងគាត់ក៏រៀងអល់អាយដែរប៉ុន្តែនៅពេលដែលគាត់ឃើញចឹងហើយគាត់ក៏បានប្រាប់ការពិតទៅថាគាត់ហ្នឹងពិតជា fall in love ជាមួយនឹងនារីម្នាក់ហ្នឹងប៉ុន្តែដោយសារតើគេហៅថាគំនាបគ្រួសារវណ្ណៈគ្រួសារគាត់អត់អាចរៀបការជាមួយនឹងនាងបានទេព្រោះគាត់អត់ចង់ឲ្យម្ដាយរបស់គាត់ពិបាកចិត្តពេលហ្នឹងគឺគាត់នៅសល់តែម្ដាយក៏គាត់ចង់បាត់បង់ម្ដាយទេហើយម៉ាហ៊ុនហ្នឹងគាត់ក៏សម្រេចចិត្តទៅតាមការលើកឡើងរបស់អំរោះជាមន្ត្រីនោះទៅប៉ុន្តែការតុងហ្នឹងគឺនាងអត់ស
บายចិត្តទេស្រាប់នាងចេញមកដល់ខាងក្រៅនាងនិយាយថាគឺនាងអត់ឯកភាពនោះទេគឺគេអត់អាចទៅរៀបចំឬក៏គេអត់អាចទៅរកក្មេងស្រីឬក៏ស្រីកមុំប្រមចារីកូនមហាសទ្ធិណានោះមករៀបការជាមួយនឹងមហាមន្ត្រីនឹងបានទេព្រោះពួកគេទាំងពីរហ្នឹងអត់ស្រឡាញ់គ្នាបានម៉ាហ៊ុនហ្នឹងគាត់ក៏បានប្រាប់ទៅថានៅក្នុងច្បាប់អាពាហ៍ពិពាហ៍នៅពេលដែលគេរៀបចំអាពាហ៍ពិពាហ៍នឹងហើយហ្នឹងគឺអត់អាចផ្លាស់ប្ដូរបាននោះទេអញ្ចឹងដើម្បីគេហៅថាកុំឲ្យអាពាហ៍ពិពាហ៍នេះវាទៅជាសោកសៅដូចជាអាពាហ៍ពិពាហ៍របស់គេតុងហើយនឹងគីមស៊ូអញ្ចឹងដូច្នេះហើយចិត្តសំខាន់គឺកូនកំឡោះនិងកូនក្រមុំនឹងគឺគេយល់ព្រមរៀបការជាមួយគ្នានឹងគឺវារួចរាល់ហើយមិនចាំបាច់ថាគឺជាស្នេហ៍ពិតនោះទេបានអាចរៀបការជាមួយគ្នាដែលធ្វើគេតុងគេហៅថាក្តៅក្រហាយយ៉ាងខ្លាំងតែម្ដងពេលនឹងគឺនាងខឹងច្រឡោតតតោងហើយព្រោះនាងប្រាប់ថាក្រែងមុននឹងលោកឯងនឹងបង្រៀនប្រាប់ញោមឲ្យថាធ្វើជាមនុស្សនឹងគេត្រូវគេហៅថារៀនឲ្យបានសពបានគ្រប់ហើយមើលពីចិត្តគេមើលពីចិត្តអ្នកដតីនឹងបើសិនជាមនុស្សទាំងពីរនឹងស្រឡាញ់គ្នានឹងគឺគួរតែរៀបឲ្យពួកគេនឹងស្រឡាញ់គ្នាហើយនាងក៏បានប្រាប់ថាអ្នកឯងនឹងគឺជាមនុស្សគ្មានចិត្តទៅញីទៅឯងនឹងគឺគេជ្រើសគ្នាលក្ខណៈឌឺតែម្ដងបន្តមកនឹងក៏ស្រាប់តែនាងស្រីយ៉ាងខ្លាំងតែម្ដងតែខ្ញុំជប់ធ្វើការមិនចាំបាច់13ខែទេឥឡូវខ្ញុំជប់ឥឡូវនឹងតែម្ដងទៅហើយនិយាយហើយនាងក៏បានធ្វើដំណើរទៅបាត់ទៅញីមកដល់ឡើយនឹងហើយមានម្លងសាច់រឿងមួយឯងសាច់រឿងដែលនៅពេលហ្នឹងពួកគេទាំងពីរអ្នកពេលព្រឹកហ្នឹងចេញមកពីកន្លែងដេកហ្នឹងគឺគេបាយផ្លូវគ្នារៀងៗខ្លួនអញ្ចឹងណាម៉ាហ៊ុនក៏ទៅសួរថាតាព្រួយហ្នឹងវាធ្វើដំណើរមកពីទីតាំងណាគាត់ក៏បានទៅជួបជាមួយនឹងអ្នកលក់ព្រួយហ្នឹងគាត់ក៏បានប្រាប់ថាព្រួយហ្នឹងវាពិតជាចេញមកពីទីតាំងរបស់គាត់មែនប៉ុន្តែអាហ្នឹងគឺគាត់បានលក់ទៅឲ្យលោកមន្ត្រីគណៈបកប្រឆាំងនៅទីប្រជាកូនចៅរបស់គាត់ហ្នឹងជាអ្នកលក់យកទៅលក់ឲ្យមន្ត្រីទាំងអស់ហ្នឹងហើយកូនចៅហ្នឹងក៏ដឹងថាត្រូវទៅទីតាំងណាដែរកូនចៅហ្នឹងគឺជាកូនចៅដែលជាអ្នកស្វែងរកបងប្រុសឲ្យគេតុងនឹងឯងហើយបានពេលហ្នឹងគាត់ក៏បានធ្វើដំណើរទៅផ្ទះរបស់អប៉ែនឹងហើយគេតុងហ្នឹងក៏នាងទៅជួបនឹងអប៉ែនឹងដែរព្រោះនាងចាំបានដំណឹងពីការស្វែងរកបងប្រុសរបស់នាងប៉ុន្តែទៅដល់នឹងភ្លៀងក៏ស្រាប់តែផ្អើឆាឡោទីណាត់ទីណៃព្រោះពួកហ្នឹងគឺវាបានលួចរត់ចេញពីទីតាំងហ្នឹងហើយនៅពេលដែលគេស្វែងរកអតតងទៅនឹងក្បាលព្រួយទាំងអស់ហ្នឹងហើយគេស្រែកឆាឡោចឹងទៅនាងក៏បានជួបជាមួយនឹងបរិសម្នាក់បរិសនោះក៏គាត់បានយំទៅហោប្រាប់នាងថាអ្នកឯងហ្នឹងក៏ជួលឲ្យមួយនឹងស្វែងរកបងប្រុសដែរឥឡូវគឺបរាជ័យទាំងអស់គ្នាដោយសារតែអាចដឹងថាការស្វែងរកបងប្រុសរបស់ខ្លួនឯងហ្នឹងត្រូវបរាជ័យហ្នឹងក៏ធ្វើឲ្យនាងហ្នឹងកាត់ទុកសង្រែងទៀតហើយនាងបានទាំងគួយយំនៅខាងក្នុងបន្ទប់ណាតែពេលហ្នឹងម៉ាហ៊ុនគាត់ក៏បានលឺប៉ុន្តែដោយសារតែគេតុងនាងគឺជាមនុស្សស្រីគេហៅថាមានចិត្តក្លាហានផងហ្នឹងនាងក៏បានសម្រួលខ្លួនសម្រួលកាយហ្នឹងធ្វើជាអត់មានបញ្ហាហើយម៉ាហ៊ុនឡៃហ្នឹងគាត់គឺជាសភាពបរោះតែម្ដងហើយមានដសារស៊ីនឡៃហ្នឹងតែបងអត់គិតថាម៉ាហ៊ុនហ្នឹងគឺគាត់ធ្វើរឿងរ៉ាវទាំងអស់ហ្នឹងទេក៏ស្រាប់តែគាត់បើកបន្ទប់របស់គេតុងចឹងទៅហើយគាត់ប្រាប់ថាឲ្យគេតុងទៅជួយរកសភៅនេះឲ្យគាត់គាត់ឲ្យលុយពួកដឹងស្រាប់ហើយគេតុងគឺនាងចង់បានលុយដើម្បីស្វែងរកបងប្រុសក៏ដូចជាដោះបំណុលអាពាហ៍ពិពាហ៍របស់នាងតំបងនេះរៀងបកាយដែរប៉ុន្តែដសារតលុយឯងគេក៏បានយល់ព្រមទៅហើយនៅពេលដែលនាងចូលទៅរកសភៅហ្នឹងក៏ស្រាប់តែនាងនឹងចាប់ដើមរលឹកទៅដល់អនុស្សាវរីយ៍ថ្ងៃរៀបការរបស់នាងថ្ងៃដែលនាងបាយបងប្អូនរបស់នាងថ្ងៃដែលនាងមានអនុស្សាវរីយ៍ផ្អែមស្អែមជាមួយនឹងគីមស៊ូហើយនៅអនុស្សាវរីយ៍ទាំងអស់ហ្នឹងពួកនាងនឹងមានអារម្មណ៍ថាខ្លួនឯងនឹងគឺជាមនុស្សស្រីកំសត់បំផុតព្រោះមនុស្សប្រុសដែលនៅជាមួយខ្លួនរបស់នាងហ្នឹងតែងតែរត់ឬក៏តែងតែបាត់ខ្លួនពីនាងហ្នឹងជារៀងរហូតតែម្ដងហើយពេលហ្នឹងក៏នាងយំយ៉ាងខ្លាំងតែម្ដងណាព្រោះអាកំសួលចិត្តពីថ្ងៃដែលខ្លួនឯងបរាជ័យអត់អាចរកបងប្រុសជាទីស្រឡាញ់នឹងផងចឹងទៅហើយម៉ាហ៊ុនហ្នឹងគឺគាត់ទៅចូលស្ដាប់គឺគាត់និយាយទៅម៉ាហ៊ុនហ្នឹងគឺគាត់ចាប់ដើមស្រឡាញ់ទៅគេតុងហ្នឹងឯងតិចចឹងណាតែគាត់ថាសេចក្តីស្នេហាវាមិនទាន់អាចលាតត្រដាងបានទាំងស្រុងទេគាត់ក៏បានប្រាប់ថាឲ្យនាងនឹងយំឲ្យអស់សេចក្តីជឿចាប់របស់នាងនឹងហើយការដល់ប្លង់ទៅមកយើងក៏បានឃើញមនុស្សឈ្កួតម្នាក់គាត់កំពុងតែអង្គុយគូរូបមនុស្សស្រីអញ្ញឹមណាហើយគាត់ក៏បានឃើញក្មេងស្រីមួយហ្នឹងអញ្ញឹមគាត់ក៏បានស្រែកហៅឈ្មោះគេតុងទៅបរោះហ្នឹងគឺជាបងប្រុសរបស់គេតុងនឹងឯងហើយគាត់រស់នៅក្នុងផ្ទះរបស់ប្រធានគណៈបកប្រឆាំងតែពេលហ្នឹងក៏ស្រាប់តែគេឈ្លោះតតែងជាមួយនឹងបាយបំរើផ្សេងផ្សេងហើយអាសម្លេងនៃការឈ្លោះហ្នឹងក៏បានលឺទៅដល់ម្ចាស់ស្រីហ្នឹងគាត់ក៏បានមកមើលទៅហើយទន្ទឹងនឹងម្ចាស់ស្រីដែរណាឪពុកក៏គាត់បានមកមើលហើយគាត់បានស្ដីឲ្យកូនស្រីអញ្ចឹងណាថាឲ្យមើលការបាយបំរើនៅខាងក្នុងផ្ទះមិនក៏ឲ្យវាស្រែកឆោឡោអញ្ចឹងចាប់ឲ្យយកទឹកលក់ទៅហើយកូនស្រីគាត់ក៏ថាអត់អីទេចាំគេចាប់ដាក់ទៅរនកម្មមួយហ្នឹងយកវាទៅឃុំ3ថ្ងៃបានហើយបាច់ឲ្យវានឹងលក់ទៅអ្នកផ្សេងនៅទេព្រោះវាគឺជាបាយបំរើនៅផ្ទះរបស់យើងហើយវានឹងគឺជាមនុស្សឈួតទៀតអញ្ចឹងហើយឪពុកហ្នឹងគឺគេខឹងណាស់មុននឹងចេញទៅហ្នឹងគាត់ក៏បាននិយាយថាគាត់ចង់បានកូនប្រុសគាត់មិនចង់បានកូនស្រីនោះទេដែលធ្វើឲ្យនាងហ្នឹងក៏មិ
ានអារម្មណ៍ថាអន់សុពន្ធចិត្តផងដែរហើយម្នាក់ហ្នឹងគឺជាបងប្រុសរបស់ហ្គេតុងនិយាយទៅស្វែងរកទៅស្វែងរកមកហ្នឹងគឺនៅក្បែរគ្នាតែប៉ុណ្ណោះចំណែកហ្គេតុងវិញហ្នឹងនៅពេលដែលនាងឆ្លួតតតែងជាមួយនឹងម៉ាហ៊ុនអាវៈមុនដែលអេដមីននិយាយថានៅពេលដែលគេហ្នឹងចេញមកពីផ្ទះរបស់មហាមន្ត្រីណាអញ្ចឹងនាងក៏បានទៅអង្គុយគូរុកបងប្រុសខ្លួនឯងហ្នឹងនៅលើដីហ្នឹងអញ្ចឹងទៅហើយនៅកណ្ដាលឃើញអនុសាវរីយ៍ដែលពួកគេធ្លាប់មានជាមួយគ្នាហ្នឹងកាលពីតូចនៅពេលដែលម៉ាហ៊ុនគាត់កំពុងតែអង្គុយគិតពីកំហុសរបស់គាត់ជាមួយនឹងហ្គេតុងហ្នឹងក៏ស្រាប់តែចុងស៊ូនោះគាត់ចូលមកប្រាប់ទៅថាគាត់បានឃើញហ្គេតុងហ្នឹងធ្វើដំណើរជាមួយនឹងមនុស្សប្រុស 3-4 នាក់មានធំធំហ្នឹងទៅខាងក្នុងផ្ទះសំណាក់ណាហើយម៉ាហ៊ុនលឺអញ្ចឹងគឺគេទៅទេតតារត់រះបញ្ញត្តិធ្វើដំណើរទៅផ្ទះសំណាក់ហ្នឹងពួកគេភ័យថាខ្លាចហ្គេតុងហ្នឹងគ្នានធ្វើរឿងប្រេបដាស់ឬគ្នានត្រូវចាញ់ល្បិចឲ្យពួកមនុស្សប្រុសទាំងអស់ហ្នឹងប៉ុន្តែមានណាចាក់តែគេពួកគេបើកទ្វារទៅឃើញថាអ្នកទាំងអស់គ្នាហ្នឹងគឺកំពុងតែកាត់សាច់អីទេមិនដឹងថាពួកគេធ្វើអីទេហើយគាត់ឃើញអញ្ចឹងក៏ស្រាប់តែគាត់ទៅចាប់ទាញដៃយកហ្គេតុងហ្នឹងតែម្ដងហ្គេតុងគឺនៃមានកាន់កបិតទៀតហើយអ្នកទាំងអស់គ្នាក៏សួរថាហើយហ្នឹងណាគេបានមកចាប់ទាញដៃឲ្យមនុស្សឯងហ្នឹងចេញទៅគាត់ក៏បាននិយាយថាគាត់ហ្នឹងគឺជាប្តីរបស់ហ្គេតុងហើយហ្គេតុងឃើញអញ្ចឹងគឺនាងស្រឡាញ់កាំងបើកភ្នែកធំធំមើលតែម្ដងបន្ទាប់ពីហ្គេតុងបានធ្វើការជាមួយនឹងម៉ាហ៊ុនមករយៈមកតំណែងតំណងរបស់ពួកគេហ្នឹងក៏បានល្អប្រសើរទៅបន្ទាប់ពីនោះមកពួកគេចាប់ផ្ដើមស្រឡាញ់គ្នាហើយរឿងរ៉ាវកាន់តែអាក្រក់ក៏បានកើតឡើងគឺដោយសារតែស្ដេចគីមស៊ូនឹងគាត់ក៏បានយកហ្គេតុងចូលទៅខាងក្នុងវាំងហើយដោយសារតែពួកគាត់ទាំងពីរនាក់ធ្លាប់មានអាចិតស្រឡាញ់គ្នាហើយក៏ធ្លាប់ចង់រៀបអាពាហ៍ពិពាហ៍ជាមួយគ្នាពេលហ្នឹងគេក៏មានកម្រោងការប្រងលើហ្គេតុងហ្នឹងឲ្យក្លាយទៅជាព្រះមហាសីរបស់ព្រះមហាក្សត្រប៉ុន្តែយើងដឹងស្រាប់ហើយរឿងរ៉ាវទាំងអស់វាមិនមានភាពងាយស្រួលទេដោយសារតែមានមន្ត្រីរបស់គណៈបកប្រឆាំងក៏ដូចជាមន្ត្រីរបស់គណៈបកស្របនឹងប៉ុន្តែទីបំផុតទៅពួកគាត់ទាំងពីរនាក់ហ្នឹងក៏បានរួមគំនិតគ្នាដើម្បីដួលរំលំរាជបល្ល័ង្កហ្នឹងណាព្រោះពេលហ្នឹងគីមស៊ូក៏បានក្លាយទៅជាព្រះមហាក្សត្រមួយដែលវាមានភាពខ្លាំងខ្លាហ្នឹងមិនមែនថាគាត់មានភាពខ្លាំងខ្លាក្នុងការធ្វើសឹកសង្គ្រាមទេប៉ុន្តែក៏ក្លាយទៅជាព្រះមហាក្សត្រមួយដែលគាត់គិតថាគាត់ហ្នឹងគួរតែធ្វើព្រះមហាក្សត្រអញ្ចឹងហើយមន្ត្រីបកប្រឆាំងហើយនិងបកស្របហ្នឹងគេក៏បានស្រស់ស្រួលគំនិតគ្នាទៅអញ្ជើញយកព្រះរាជបុត្រដែលស្ថិតនៅនគរចិនមួយទៀតហ្នឹងធ្វើដំណើរមកហើយធ្វើការផ្ដួលរំលំរាជបល្ល័ង្ករបស់គីមស៊ូហ្នឹងឲ្យព្រះរាជបុត្រហ្នឹងឡើងគ្រងរាជបល្ល័ង្កជំនួសទៅហើយគាត់ចង់លើកូនស្រីរបស់គាត់ឲ្យក្លាយទៅជាព្រះមហាក្សត្រជាមួយនឹងស្ដេចថ្មីនោះប៉ុន្តែគម្រោងការទាំងអស់ហ្នឹងគឺអត់ទទួលបានជោគជ័យទេចំណែកឯកូនស្រីរបស់លោកគណៈបកប្រឆាំងហ្នឹងដោយមានធ្លាប់បានបញ្ជាក់ចឹងគាត់ក៏មានតំណែងស្នេហាជាមួយនឹងជំនួយការរបស់ម៉ាហ៊ុននឹងទៅបរោះដតែងតែមានសក់វែងផងសក់ខ្លីផងណាប៉ុន្តែដោយសារតែបរោះហ្នឹងគាត់គឺជាមនុស្សដែលអត់មានគុណសម្បត្តិអីច្រើនគាត់អត់មានជាមន្ត្រីរាជការក្នុងជួររាជរដ្ឋាភិបាលឬក្នុងជួរព្រះមហាក្សត្រដូច្នេះហើយតំណែងរបស់ពួកគេហ្នឹងក៏មិនបានអំណាចដូចបំណងដែរហើយទន្ទឹមនឹងនោះដែរតំណែងរបស់គីមស៊ូជាមួយនឹងហ្គេតុងហ្នឹងគឺចាប់ផ្ដើមមានភាពរកាំរកូសដោយសារតែមានការទៅចូលរញ៉េរញ៉ៃចុងស៊ូតួអង្គដែលគាត់មានចរិតមើលទៅដូចជារឿងភេទទី3តិចនឹងគឺគាត់អត់សូវចូលចិត្តគេតង់នោះទេអញ្ចឹងហើយគាត់ក៏បានទៅគេហៅថាបង្កជាពាក្យចចាមអារាមហើយលាតត្រដាងរឿងរ៉ាវអសិលរបស់អ្នកទាំងពីរនឹងទៅថាគេតង់នឹងនាងគឺជាអតីតកូនស្រីរបស់អតីតសកហើយក៏ត្រូវឲ្យនាងនឹងខ្លាចទៅជាអនាគតព្រះមហាសត្រីឬក៏ជាព្រះមហាសីរបស់ស្ដេចនឹងគឺអត់បានតែម្ដងតែធ្វើឲ្យប្រជាជននឹងគឺគេឆោឡោពេញទឹកមិនដីនឹងទៅហើយដោយសារតែរឿងរ៉ាវទាំងអស់នឹងក៏ដូចជាអារម្មណ៍ដែលគេតង់គឺនាងអត់មានទៅលើគីមស៊ូផងចង់ត្រាក់ធនរបស់ពួកគេនឹងក៏ត្រូវបានអាចដាច់ស្លាកនឹងអញ្ចឹងទៅលហូតដល់ទីបំផុតនឹងចង់ធ្វើឲ្យបងប្រុសរបស់គេតង់នឹងពីនឹងស្លាប់ទៀតព្រោះគេតង់ជាមួយនឹងបងប្រុសរបស់គេនឹងគេក៏បានជួបគ្នាហើយចង់បញ្ចប់មេសាច់រឿងនឹងគឺគ្រប់យ៉ាងនឹងក៏ត្រូវបានគេហៅថាលាតត្រដាងនឹងគឺបកប្រឆាំងហើយនឹងបកស្របនឹងគាត់ក៏បានរៀបចំគេហៅថាធ្វើបដិវត្តនៅយុបដែលព្រះមហាក្សត្រឬក៏ប្រជាបតដែលគេអញ្ជើញមកពីប្រទេសចិនឲ្យឡើងក្រុងរាជនេះពេលនឹងតែម្ដងណាហើយសំណាងល្អហើយគីមស៊ូនឹងគាត់ក៏បានដឹងសាច់រឿងទាំងអស់នឹងទៅអញ្ចឹងគាត់ជាមួយនឹងឪពុកធម៌របស់គាត់នឹងក៏បានរៀបគម្រោងការនឹងដើម្បីទប់ទល់ជាមួយនឹងមន្ត្រីគណៈបកប្រឆាំងនឹងចំណែកឯតានឹងដែលសារតែគាត់ដឹងថាកូនប្រុសរបស់គាត់នឹងគឺអត់នៅខាងគាត់ទេដូច្នេះហើយនឹងគាត់ក៏បានទៅចាប់យកហ្គេតុងព្រោះហ្គេតុងពេលនឹងគឺត្រូវបានគេដោះលែងចេញមកពីព្រះរាជវាំងហើយលែងឲ្យនេះនឹងខ្លាចទៅជាគេហៅថាបែកភាពជាព្រះមហាសីនឹងតទៅទៀតហើយដូច្នេះហើយនឹងគាត់ក៏បានចាប់យកមកគម្រាមកូនប្រុសរបស់គាត់ណាប្រាប់ថាបើសិនជាកូនប្រុសរបស់គាត់អត់ព្រមជួយគាត់ផ្ដួលរំលំឬក៏សម្លាប់ស្ដេចគីមស៊ូនឹងចោលទេអញ្ចឹងគឺគាត់នឹងសម្លាប់ហ្គេតុងនឹ
ងចៅហើយយើងដឹងស្រាប់ហើយម៉ាហ៊ុនដែលសារតែគាត់ស្រឡាញ់ហ្គេតុងផងហ្នឹងគាត់ក៏បានយល់ព្រមជួយឪពុករបស់គាត់ហ្នឹងទាំងបង្ខំទៅប៉ុន្តែមែនតែនទៅហ្នឹងគឺគាត់បានទៅរៀបគម្រោងការឬក៏គាត់បានប្រាប់រឿងរ៉ាវទៅអស់ហ្នឹងតែឲ្យគឹមស៊ូហ្នឹងរួចរាល់ហើយថានៅពេលយប់ហ្នឹងគឺឪពុកគាត់ហើយនឹងកមន្ត្រីគណៈបព្វជានហ្នឹងគេនឹងបើកការវាយប្រហារកាក្នុងវាំងដូច្នេះហើយនៅពេលដែលកងទ័ពបព្វជានទាំងអស់ហ្នឹងធ្វើដំណើរទៅខាងក្នុងព្រៃជ្រវាំងវាយតតល់ជាមួយនឹងអាមាតវាយតតល់ជាមួយនឹងកងទ័ពទាំងអស់នោះទៅព្រោះដន្ទីបំផុតគាត់ក៏បានទៅចាប់យកព្រះមហាក្សត្រីយ៉ានីហ្នឹងឲ្យត្រង់ហ្នឹងប្រកាសប្រាប់ទៅថាគឹមស៊ូហ្នឹងលែងក្លាយទៅជាស្ដេចហើយព្រោះដោយសារតែគេហ្នឹងត្រូវបានចិញ្ចឹមនៅខាងក្រៅវាំងដូច្នេះហើយគេអត់មានគេហៅថាលក្ខខណ្ឌសម្បត្តិគ្រប់គ្រាន់ហ្នឹងបន្តធ្វើជាស្ដេចតទៅទៀតទេតែពេលហ្នឹងព្រះមហាក្សត្រីយ៉ានីគឺត្រង់គេហៅថាខ្លាចរអាអត់ហ៊ាននៅប្រកាសនោះទេអញ្ចឹងតាហ្នឹងគាត់ក៏បានយកប្រជាសាហ្នឹងមកអានខ្លួនឯងតែម្ដងនិយាយទៅតាហ្នឹងសាហាវខូខើយ៉ាងខ្លាំងតែម្ដងណាមកអានប្រកាសដេញស្ដែងចេញពីព្រៃបល្ល័ង្កទៅនៅពេលដែលគាត់អានចប់ហ្នឹងគាត់ក៏បានប្រាប់គឹមស៊ូថាលើនេះឯងលឺអញ្ចឹងឆាប់ចុះពីព្រៃបល្ល័ង្កហ្នឹងមកមិនបាច់អង្គុយនៅកន្លែងហ្នឹងទេបើមិនចុះមកទេប្រយ័ត្នគាត់សម្លាប់ចោលណាហើយស្រំពេចហ្នឹងកងតរបស់គឹមស៊ូហើយនៅឪពុករបស់គេហ្នឹងក៏បានបន្លំព័ន្ធតិចតាមនឹងទៅបានគាត់ដឹងថាគឺគាត់ចាញ់របស់កូនរបស់គាត់ក៏ដូចជាចាញ់របស់ព្រះមហាក្សត្រហ្នឹងហើយមែនតែនទៅហ្នឹងកូនហ្នឹងវាមិនចង់ទៅធ្វើបាបឪពុកទេគ្រាន់តែគេធ្លាប់ប្រាប់ឯងថាកុំឲ្យឪពុកធ្វើរឿងអាក្រក់នឹងតរទៀតប៉ុន្តែឪពុកហ្នឹងគឺពិតជាឪពុកកំពូអាក្រក់មែនគាត់ក៏ខឹងកូនប្រុសគាត់យ៉ាងខ្លាំងហើយគាត់ក៏បានទាញដាវពេលហ្នឹងគឺគេគិតថាគាត់នឹងទៅសម្លាប់ព្រះមហាក្សត្រយ៉ាងនេះឬក៏តតល់ជាមួយនឹងកងទាហានទាំងអស់ហ្នឹងប៉ុន្តែមានណាគាត់ក៏លើកដាវមកចាក់សម្លាប់ខ្លួនឯងតែម្ដងគាត់និយាយថាគាត់គ្មានឲ្យពីណាគេនឹងចាប់គាត់យកទៅដាក់គុកនោះទេដូច្នេះនៅសល់តែដៃគូរបស់គាត់មួយទៀតអញ្ចឹងតាហ្នឹងគឺគាត់មិនមែនជាអ្នកដែលសឹកសង្គ្រាមអ្នកគ្មានតបគ្មានអីអញ្ចឹងទីបំផុតទៅគាត់ក៏ត្រូវបានព្រះមហាក្សត្រផ្ដំទៀតទោសនិរទេសចេញពីខាងក្នុងព្រៃនគរចំណែកកូនស្រីរបស់គាត់ដែលជាអនាគតសង្សារឬក៏ជាអនាគតរបស់ព្រះមហាសីនៃនគរស្ដាច់នឹងជាមួយនឹងព្រះមហាក្សត្រដែលយាងមកពីស្រុកចិនអញ្ចឹងណាហើយដោយសារតែគម្រោងការរបស់មន្ត្រីទាំងពីរនឹងអត់ទទួលបានជោគជ័យអញ្ចឹងព្រះរាជបុត្រដែលយាងមកនឹងក៏អាចឡើងធ្វើស្ដាច់នៅដែរទន្ទឹមនឹងដែរនាងក៏ត្រូវបានគឹមស៊ូនឹងគាត់អត់បានដាក់ទោសឬក៏និរទេសចេញដែរដោយសារតែនាងនឹងក៏មិនជាក្មេងស្រីឬក៏ជាតួអង្គស្រីនឹងដែលអាក្រក់ខ្លាំងពេកដែរនាងក៏តែងតែប្រាប់ឪពុករបស់នាងកុំឲ្យធ្វើអំពើអាក្រក់អញ្ចឹងហើយគេក៏បានលើកលែងទោសទៅគាត់ថាគេដកទ្រព្យសម្បត្តិដកអីឲ្យនាងរស់នៅក្នុងទីក្រុងនោះដែរតែសំណាងល្អឯអនាគតស្នេហារបស់នាងនឹងក៏ទទួលបានជោគជ័យព្រោះបរិសុទ្ធវិញនឹងគាត់ក៏បានទៅប្រឹងប្រែងរៀនសូត្ររហូតដល់ប្រឡងជាប់ផ្លាច់ទៅជាមន្ត្រីទៅដល់ពេលហ្នឹងពួកគេក៏ព្រមសច្ចារស់នៅជាមួយគ្នាខ្លាចតែជាប្តីប្រពន្ធចំណែកឯគេតុងវិញត្រូវបានគេរំដោះមកព្រោះពេលហ្នឹងជុលសងនៅពេលដែលគេខឹងថាគេអាចធ្វើអ្វីគេតុងបានហ្នឹងក៏ដូចជាអាគេហៅថាអាកំហុសឆ្គងគេដែលគេបានរៀបការឬក៏គេបានលាតត្រដាងរឿងរ៉ាវរបស់គេតុងហ្នឹងឲ្យវាអញ្ញែអញ្ញាយឲ្យវាខ្លាចតែជាពាក្យចចាមអារាមពេញនៅខាងក្នុងព្រៃនគរក៏ដូចជាគេហៅថាមានធ្វើឲ្យបងប្រុសរបស់គេតុងស្លាប់ទៀតចឹងទៅគេក៏ខូចចិត្តគេលែងរស់នៅជាមួយនឹងក្រុមរបស់ម៉ាហុននឹងទៀតដែលគេលួចរត់ចេញទៅតែម្ដងណាដែលគេរក្សាទុកសម្បត្តិមួយនៅទីតាំងនឹងទៅតែសំណាងអាក្រក់នឹងគេក៏ត្រូវបានក្រុមរបស់តាបព្វចាំងចាប់យកមកទុកដែរដើម្បីគម្រាមក្នុងអាព្រឹត្តិការណ៍ដែលពួកគេនឹងចង់ផ្ដួលរំលំរាជបល្ល័ង្កបានយើងដឹងពីសាវតារបស់ជុលសុងទៅថាគេនឹងគឺជាក្មេងអនាថាទេពេលនឹងគេក៏បានជួបជាមួយនឹងម៉ាហុននៅតាមផ្លូវឯដសារតាគេនឹងចាប់អរងជាមួយនឹងម៉ាហុនគេដើរតាមម៉ាហុននឹងរហូតហើយម៉ាហុនគាត់អណិតជុលសុងគាត់ក៏បានយកជុលសុងនឹងទៅបង្រៀនថែទាំទៅឲ្យដសារតាគាត់ឃើញទេវសាររបស់ជុលសុងនឹងដូចជាមានទេវសាក្នុងការគេហៅថារៀបចំខ្លួនជាតបតែងខ្លួនជាស្លៀកពាក់កាអាចឹងទៅគាត់ក៏បានឲ្យជុលសុងគេកាន់កាប់នៅក្នុងអាផ្នែកដែលជុលសុងគេធ្វើជារៀងរាល់ថ្ងៃនឹងក្នុងអាការដែលគេរៀបចំជាសេវាអាពាហ៍ពិពាហ៍នោះអញ្ចឹងណាហើយដោយសារតែរឿងរ៉ាវទាំងអស់ហ្នឹងគេនឹងគឺគេគិតថាខ្លួនឯងនឹងគឺខុសហើយគឺគេនឹកទៅដល់គុណម៉ាហ៊ុនដែលជាបងប្រុសនោះបានមើលថែគេមកជាយូរហើយនៅពេលដែលពួកគេទាំងពីរនាក់នឹងជាប់ឃុំជាមួយគ្នាគេចង់និយាយសុំទោសទៅគេតុងតែគេតុងគឺនឹងដាច់ខាតតែម្ដងនេះថាក៏មកប៉ះខ្ញុំមិនចង់និយាយជាមួយអ្នកឯងទេព្រោះអ្នកឯងជាមនុស្សមិនល្អប៉ុន្តែដោយសារតែគេតុងនាងក៏ចិត្តមិនដាច់ដែរហើយជុលសុងក៏គេមិនបានធ្វើរឿងអាក្រក់អីវាខ្លាំងក្លាដែរព្រោះមនុស្សក៏នៅរស់ហើយដោយសារតែនាងអាណិតផងចឹងទៅព្រោះពេលហ្នឹងគេបានចាប់យកជុលសុងទៅសម្លាប់ចោលតែគេតុងនាងក៏បានព្យាយាមប្រើសមត្ថភាពរបស់នាងទៅជួយសង្គ្រោះជុលសុងចឹងទៅរួចផុតមកពីការសម្លាប់របស់ក្រុមទាហានបព្វចាំងនឹងហើយបរិសុទ្ធវិញក៏បានមកជួយសង្គ្រោះអ្នកទាំងអស់គ្នានឹងរួចរស់មានជីវិតទៅហើយទីបំផុតទៅដំណើរដើមតងនៃសាច់រឿងហ្នឹងគេក៏ត្រូវការរើសយកបែកភិបព្រះមហាសីហ្នឹងឲ្យព្រះមហាក្សត្រជាបន្តទៀតហើយប៉ុន្តែគេតុងហ្នឹងគឺនាងនៅតែមានគេហៅថាលក្ខខណ្ឌសម្បត្តិដដែល
ទេហើយគីមស៊ូដោយសារតែគាត់ដឹងការពិតគាត់ព្រមទទួលយកការពិតថាអារឿងរ៉ាវបេះដូងរឿងរ៉ាវស្នេហាហ្នឹងអត់អាចបង្ខំបានទេគាត់ក៏បានចេញលិខិតជាលក្ខណៈហៅថាលិខិតផ្លូវការមួយតែម្ដងណាទៅជួបជាមួយនឹងគេតុងទៅលាគ្នាជាចុងក្រោយប្រាប់ថាចាប់ពីពេលហ្នឹងទៅគេតុងហ្នឹងគឺនាងគ្មានគេហៅថាលក្ខន្តិកៈគ្រប់គ្រាន់ហ្នឹងអាចបន្តធ្វើជាបេក្ខភាពនៃព្រះមហាសីរបស់នគរសូជុងហ្នឹងជាបន្តទៀតទេដែលធ្វើឲ្យគេតុងហ្នឹងគឺនាងសប្បាយចិត្តណាស់ប៉ុន្តែមែនតែនទៅគីមស៊ូគឺគេធ្វើតាមបង្ខំណាហើយចាប់ពីពេលហ្នឹងមកហ្នឹងគេក៏រស់នៅក្នុងលក្ខណៈជាស្ដេចដែលហៅថាឯកោគ្មានបរិមាកមហាសីឬក៏គ្មានស្រីស្នំគ្មានអីទេគឺគេគិតតែរឿងព្រះរាជកិច្ចហើយនឹងការដឹកនាំប្រទេសហ្នឹងតែប៉ុណ្ណោះចំណែកឯគេតុងនឹងម៉ាហ៊ុនពួកគេក៏បានចាប់ដើមសក្តីស្នារបស់ពួកគេហ្នឹងពេញលែងចឹងទៅកសាងតំណែងរបស់គេតឡាញ់គ្នាជាចំហហើយចំណែកឯការងារក្នុងការរៀបចំសេវាពីពិភពរបស់ពួកគេហ្នឹងក៏ទទួលបានជោគជ័យដែរក្រុមរបស់ពួកគេក៏បានរួមរស់ជាមួយនឹងគ្នាធ្វើការជាមួយនឹងគ្នាឡើងវិញចឹងទៅហើយបេសកកម្មចុងក្រោយរបស់គេមួយទៀតនោះគឺជាការផ្សំផ្គុំបរិសុទ្ធជនជាតិអាឡម៉ង់មួយរូបដែលគាត់នឹងគឺជាមហាសទ្ធិណាហើយគាត់ស្រឡាញ់ពូជពងរាជបុត្រីនៃរាជវង្សគេនឹងឯងហើយតបងទាំងអស់គ្នានឹងអត់ដឹងទេតែនៅពេលដែលបរិសុទ្ធជនជាតិអាឡម៉ង់នោះគាត់និយាយភាសាកូរ៉េនឹងទៅពួកគេក៏បានព្រមទទួលក្នុងការធ្វើបេសកកម្មនឹងហើយសាច់រឿង Flower Crew The Agent Marriage នេះក៏ចប់ដោយបរិបូរតែប៉ុណ្្នឹងទៅជាចុងក្រោយបើសិនជា admin និយាយទៅវាកាត់សាច់រឿងពេកឬក៏វាវែងពេកអត់សូវល្អមើលនឹងក៏មកកែប្រកានអីឲ្យ complete រងចាំតាមតាមទស្សនាសាច់រឿងថ្មីថ្មីជាបន្តទៀតជាចុងក្រោយបងអស់នឹង complete ចុច subscribe និងដាក់រូបគណនឹងបន្តដែរមិនសម្រាប់រឿង Sit Yo ជម្រាបលា bye bye